នមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តនៅញយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយ 8តួចេះគុណចាស់ ហ្នឹងហើយតែឥឡូវយើងសូត្រតែស្រៈឲ្យចេញអ្នកបន្តិចទៅបានស្រៈក្នុងបាលីភាសាមាន8តួគឺអអាអ៊ីអ៊ីអ៊ុអ៊ូអេអោជញ្ជាអ្នកមាន33តួគឺកខកៈខងៈចឆៈជៈឆញៈដថាដៈធនៈតថាតៈធនៈបបពៈភមៈយរៈលវៈសហលអង្បាទហ្នឹងចេះហ្មងមែនទេហ្នឹងហើយចេះតែហ្នឹងសិនទៅបានណា ស្រៈខ្លីមានប៉ុន្មានតួ ស្រៈខ្លីមាន3 3អ អ អ៊ីឧហ្នឹងហើយបើផ្សំលើកមានសលេងម៉េចអា3ហ្នឹងកកេក កខេកុ កកេក កុ ចុះបើផ្សំលើកសលេងម៉េច កៈ កគិគុហ្នឹងហើយហ្នឹងហើយអឺស្រៈ8តួបើផ្សំលើអក្សរចមានសលេងម៉េចខ្លះចចាចេ ចេ ជ័យ ចេជ័យ ចុជោជេចោ ចោ ជើបើផ្សំលើជោ ចោ ជាជា ជា ជី ជី ជីជុជូជេជោហ្នឹងហើយចេះមែនអីឥឡូវយើងមេរៀនថ្មីមេរៀនចេតសិកហើយអឺដោយសារយើងមួយអាទិត្យយើងរៀនម្ដងពេលតនេអីមើលចិត្តផងណាចិត្តចិត្តអាត្មានឹងបន្តទៀតនៅក្នុង YouTube ស្គាល់ channel YouTube អាត្មាដែរ channel YouTube ហ្នឹងអាត្មាដាក់មេរៀនតាមដាំដោយប៉ុន្តែធ្វើទៅមិនបានដល់លេខ36នេះមេរៀនបែបនេះ ភាសាទៅ មានមានដែរឃើញមេរៀនបែបហ្នឹងឯងសេវអស់ហើយ ចង់ចង់បានពីដើមទៅបាន អឺចាំយក memory មកមកថតឲ្យទាំងអស់ហ្នឹងហើយមាននេះនេះមានទាំងអស់បាទពួកតាមនេះអាត្មាគិតថាស្រួលរៀនដោយសារយើងមើលឃើញអាត្មាទាញឧទាហរណ៍ស្អីស្អីចឹងណាចឹងទៅវា តែចង់បានពីដើមមកណាស្រួលរហូត ហ្នឹងហើយមាន ឡើងបង ហ្នឹងហើយហ្នឹងហើយបាទអភិធម្មអញ្ចឹងយើងយល់ពីអភិធម្មអភិធម្មមានន័យថាម៉េច ធម៌ក្រៃលែង ធម៌មិនប្រែប្រួល ហ្នឹង មិនពុទ្ធរៈមិនប្រែប្រួលពិត ក្រៃលែងហ្នឹងក្រៃលែងម៉េចណោះបើតាមអត្ថកថាលោកប្រៀបធៀបថាវាក្រៃលែងជាងព្រះវិន័យជាងប្រសូតហ្នឹងហើយជ្រៅក្រៃលែងហើយអភិធម្មនេះទៀតសោតមានតែបញ្ញាញាណពពុទ្ធទេដែលត្រាស់ដឹងអញ្ចឹងក្រៅពីនៅក្នុងពុទ្ធសាសនាហ្នឹងអត់មានមេរៀនអភិធម្មទេ ញាតិញោមដើររួមមកពិភពលោកហ្នឹងសាសនា100 200សាសនាហ្នឹងណា ណា មេរៀនពុទ្ធអភិធម្មដែលរៀនពីជីវិតរបស់យើងហ្នឹងមានខ្លះដែរតែវាអត់គ្រប់ជ្រុងជ្រោយបើថាត្រឹមវិន័យត្រឹមការទូនមានជាសិលធម៌អីអីហ្នឹងវាមានដូចតែគ្នាទេដូចអាត្មានិយាយថ្ងៃមុនហ្នឹងថាត្រឹមតែហាមមិនឲ្យធ្វើបាបហើយនឹងបរិមនុស្សឲ្យធ្វើល្អសាសនាណាក៏មានដែរអញ្ចឹងណាអញ្ចឹងមិនគេនិយាយថាសាសនាក៏ល្អដែរព្រោះបង្រៀនមនុស្សឲ្យធ្វើល្អតែពុទ្ធសាសនាមិនមែនចប់ត្រឹមបរិមនុស្សឲ្យធ្វើល្អទេបរិមនុស្សឲ្យរួចផុតទុក្ខ ហ្នឹងហើយពួកល្អខ្លះមិនប្រកាសថាល្អហើយរួចពីទុក្ខឯណាល្អល្អល្អដល់វាមិនដូចម្ដងកើតទុក្ខដែរខ្វះអីអ្នកធ្វើល្អកើតទុក្ខខំជួយគេជួយគេជួយគេដល់គេអត់ដឹងគុណខឹងកើតទុក្ខឯកើតទុក្ខចិត្តវាអត់ចប់ធ្វើល្អឯងហ្នឹងវាទោះស្អាតទៀតមួយល្អវាទល់តែស្អាតទៀតស្អាតហ្នឹងគឺសំដៅដល់ចិត្តស្អាតដែលវាអត់អឺធ្វើឲ្យចិត្តហ្នឹងក្តៅកាហាយជាខាងក្រោយអញ្ចឹងអភិធម្មជាធัวដ៏ក្រៃលែងធិតពិតវាមិនជាស្អីដតីទេប៉ុន្តែដោយសារក្នុងសង្គមយើងទូទៅហ្នឹងយើងអត់ដែលនិយាយអត់ដែលយកមកនិយាយអញ្ចឹងវាទៅជាធัวមានជំរឿទៅតែបើពិចារណារឿយរឿយយកមកបដិបត្តិរឿយរឿយប្រកាសជាធัวដែលយើងអាចគិតឃើញដោយឆាប់រហ័សប៉ុន្តែគ្រាន់ថាมันអាចទៅជារយៈបានដោយសារយើងអត់ដែលគិតដូចតែមេរៀនក្មេងរៀននៅសាលាអញ្ចឹងយើងអត់ដែលទៅរៀនមកចេះយើងបដៅកូននេះបានតែរឿងក្រៅក្រៅកូនឲ្យធ្វើកណិតមកចេះមែនទេហើយសំណាងដែរដោយសារញាតិញោមដឹងម៉េចបានយើងបានរៀនអភិធម្មឯងញាតិញោមកុហកហ្នឹងព្រោះដំបូងឡើយព្រះអង្គពង្រៀនអភិធម្មតែពួកទេវតាហើយនិងភិក្ខុទេប្រសក់ទូទៅព្រះអង្គមិនដែលបរៀនទេ មកពី ពីព្រោះអីពីព្រោះអឺជាធម្មតាកុហកមានកិច្ចការរវល់ច្រើន ណា អញ្ចឹងបានព្រះអង្គសម្ដែងតិចតិចតាទានសិលអីចឹងណា ណា អនាថបណ្ឌិកសិទ្ធិមួយជីវិតរបស់គាត់ហ្នឹងជួបពពុទ្ធមិនប៉ុន្តែបានស្ដាប់អភិធម្មឯងដល់ពេលគាត់ចិត្តស្លាប់តាព្រះសិរីបុត្រព្រះអនន្តទៅជួបសួរសុខទុក្ខថាមិនទៅលោកសិទ្ធិក្នុងខ្លួននឹងវាមិនបានលោកថាអូក្នុងខ្លួននឹងវាចុកចាប់ខ្លាំងណាស់ដូចលំពែងចាក់អញ្ចឹងហើយបានលោកថាញោមឲ្យវាចុកចាប់ក្តៅផ្សារតែផ្លូវកាយចោះកុំឲ្យអឺក្តៅកាហាយដល់ផ្លូវចិត្តហើយគាត់ឆ្ងល់អានឹងមានន័យថាម៉េចបានលោកនិយាយពីខណ្ឌ5ហើយទៅចូលខណ្ឌ5អភិធម្មហើយនោះហ្នឹងហើយគឺមិនប្រកាន់រូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងថាជាខ្លួនជារបស់ខ្លួនជាដើមគាត់ហូរទឹកភ្នែកដែរគាត់និយាយធัวពីរោះយ៉ាងនេះខ្ញុំអត់ដែលបានស្ដាប់ហើយបានផ្ដាំមកព្រះសម្មាសម្ពុទ្ធថាសូមព្រះអង្គហ្នឹងអនុញ្ញាតឲ្យភិក្ខុសង្ឃហ្នឹងពយល់ធัวដែលមានជំរឿហ្នឹងដល់កុហកអ្នកស្លៀកពាក់សផងគង់មានកុលបុត្រអ្នកមានបញ្ញាក្រាស់ហ្នឹងចាប់បានហ្នឹងហើយគាត់ក៏ស្លាប់ទៅអញ្ចឹងលោកសេដ្ឋីហ្នឹងអត់ដែលបានរៀនអភិធម្មទេអញ្ចឹងយើងសំណាងហ្នឹងណា ស្នា ហឹម គាត់ អញ្ចឹងនៅក្នុងអភិធម្មហ្នឹងវាមានចែកជាពីរបរមត្តហើយនិងបញ្ញត្តិប៉ុន្តែពេលនេះស្មានមិននិយាយបញ្ញត្តិទេលើកតែបរមត្តណាបរមត្តបរមត្តធម៌ញាតិញោមរៀនអភិធម្មចេះទៅធ្វើធម្មកថាខ្លួនឯងឲ្យតែចេះយល់អភិធម្មព្រះអង្គហៅថាធម្មកថាឯងទោះបីញាតិញោមមិនមែនជាអ្នកទេសនាក៏ដោយ ក្នុងគម្ពីរអត្តសាលិនីលោកពយល់ថាភិក្ខុណាជាអ្នកយល់ច្បាស់នៅបរមត្តធម៌គឺអភិធម្មឬក៏បរមត្តធម៌ហ្នឹងភិក្ខុនោះមានឈ្មោះថាជាធម្មកថាទោះបីជាអ្នកមិនពោលធម៌ក៏ដោយអញ្ចឹងញាតិញោមក៏ដូចគ្នាឲ្យតែចេះច្បាស់នៅបរមត្តធម៌មានឈ្មោះថាធម្មកថាមិនបាច់និយាយទេមិនបាច់ទៅទេសនាក៏ឈ្មោះថាធម្មកថាដែរហេតុអី បើយើងទៅពោលធម៌ហើយជាអ្នកចេះច្បាស់នៅបរមត្តធម៌ឈ្មោះថាធម្មកថាព្រោះអីព្រោះចែកសេចក្តីនៃធម៌នឹងច្បាស់លាស់បញ្ញត្តិដឹងបញ្ញត្តិបរមត្តដឹងបរមត្តនឹងអត់ឲ្យច្រឡុកច្រឡំគ្នាទេបើទោះជាអ្នកមិនទៅបញ្យលធម៌គេក៏ឈ្មោះថាធម្មកថាដែរពីព្រោះអីពីព្រោះថាបើមានគេសាកសួរលោកនឹងឆ្លើយត្រូវតាមលំដាប់ធម៌មិនមែនអ្នកដើរទេសនាប៉ុន្តែបើគេសួរគង់តែឆ្លើយត្រូវ ក៏ប៉ុន្តែបើភិក្ខុនោះមិនយល់ច្បាស់អភិធម្មទេមិនយល់ច្បាស់បរមត្តធម៌ទេទោះបីជានិយាយធម៌រាល់ថ្ងៃក៏ព្រះអង្គមិនហៅថាធម្មកថាដែរ ពីព្រោះតែងតែធ្វើធម៌ព្រះអង្គឲ្យញ៉ៃញ៉ៃវាអត់ច្បាស់អញ្ចឹងណានឹងយើងហៅខ្លួនយើងហៅទៅប៉ុន្តែបើមិនច្បាស់បរមត្ថធម៌ព្រះអង្គមិនហៅទេណាมันអាចជាភ្នែកជាច្រមុះរបស់ព្រះពុទ្ធបានទេភិក្ខុដែលជាភ្នែកច្រមុះរបស់ព្រះពុទ្ធបានទល់តែច្បាស់បរមត្ថធម៌ហ្នឹងហើយ អឺពាក្យហ្នឹងហេតុអីបានមិនអានថាបរមត្ថទៅជាបរមត្ថ យើងអានคล้ายខ្មែរដូចពាក្យប្រយោជន៍អីចឹងណានឹងប្រជាជនអីចឹងវាខ្សែពាក្យคล้ายខ្មែរតាមពិតសពាក្យបាលីដែរនឹងគមនាគមន៍អីតាមពិតបើយើងអានតាមអឺបាលីអានគមនាគមនៈនឹងប៉ុន្តែคล้ายជាខ្មែរយើងអានគមនាគមន៍ហ្នឹងហើយហ្នឹងហើយ ជាងកាលលោកនិយាយដែរបរមត្ថធម៌អីចឹងក៏បានដែរប៉ុន្តែភាកច្រើនតាคล้ายជាខ្មែរយើងនិយាយដោយបរមត្ថអីចឹងតែដូចពាក្យថាបរិយាយតាមពិតបរិយាយៈហ្នឹងប៉ុន្តែដល់คล้ายជាខ្មែរយើងអានថាបរិយាយហ្នឹងហើយ ត្រូវទាំងពីរគុណចាស់ ហ្នឹងហើយត្រូវទាំងពីរអត់អីហ្នឹងហើយបាទ ចឹងយើងសិក្សាពីពាក្យថាបរមត្ថធម៌ពាក្យថាបរមត្ថមកពីបរមបើអានថាខ្មែរថាបរមហើយនឹងអត្តឬក៏បរមៈនិងអដ្ឋៈបើយើងអានជាបាលីហៅថាបរមៈនិងនឹងអដ្ឋៈបរមៈនិងអដ្ឋៈដែលយើងយើងដែលឮពាក្យបរមហ៎បរមគ្រូហ្នឹងហើយគ្រូដ៏ខ្ពង់ខ្ពស់គ្រូដ៏ប្រសើរព្រះសម្មាសម្ពុទ្ធជាបរមគ្រូជាម្ចាស់ឃើញទេនឹងអញ្ចឹងបរមៈហ្នឹងអាចស្មើនឹងពាក្យអភិដែរហ្នឹងហើយខ្ពង់ខ្ពស់ប្រសើរ ឬក៏វាមិនคล้ายទៅជាបការៈដតីមិនវិបរិតហ្នឹងមានន័យថាវាមិនចេះคล้ายទៅជាស្អីទេរបស់ហ្នឹងរបស់និយាយយ៉ាងម៉េចគឺអញ្ចឹងតែហ្មងឧទាហរណ៍ថាភ្លើងទៅវាក្តៅគឺក្តៅហើយអត់មានភ្លើងត្រជាក់ទេហ្នឹងហើយអញ្ចឹងពាក្យថាបរមត្ថឬក៏បរមត្ថៈហ្នឹងមកពីពាក្យថាបរមហើយនឹងអដ្ឋៈផ្សំចូលគ្នាទៅជាបរមត្ថៈបរមប្រែថាប្រសើរខ្ពង់ខ្ពស់មិនវិបរិតមិនវិបរិតហ្នឹងមានន័យថាវាអត់ចេះផ្លាស់ប្ដូរទេធាតុវាមិនវាអញ្ចឹងចឹងរៀនចេតសិកនេះញាតិញោមចំណេញចំណេញថងថានឹងស្គាល់អង្គធម៌ព្រោះញាតិញោមនឹងឃើញពាក្យច្រើនណាស់នៅពេលយើងស្ដាប់ធម៌ម្ដងឮលោកទេសអញ្ចេះម្ដងឮលោកទេសអញ្ចោះដែលយើងអត់ចេះអង្គធម៌តាមលោកលឹងវិលមិនដឹងស្អី នៅលើរៀនមេធម៌ហើយឥឡូវញាតិញោមរៀនអភិធម្មហើយលោកអ្នកទេសអត់រៀនអភិធម្មយ៉ាខ្មាស់ញាតិញោមមិនដឹង ពីគាត់ពីវត្តបរិតនិងវត្តបលាស់ក៏គ្នាមិនមែន អឺស្តៀងគ្នាពាក្យហ្នឹងអឺប៉ុន្តែវិបលាស់ច្រើននិយាយទៅលើការសម្គាល់ណាការសម្គាល់ដូចយើងសម្គាល់អីខុសណាដូចសញ្ញាការចងចាំរបស់យើងខុសចឹងទៅហៅថាសញ្ញាវិបលាស់ហ្នឹងវិបលាស់អដ្ឋៈប្រែថាអត្តឬក៏សេចក្តីឬក៏ន័យឬអត្តន័យជា meaning ហ្នឹងហើយអញ្ចឹងរួមពាក្យទាំងពីរហ្នឹង បានជាបរមត្ថៈឬក៏បរមត្ថប្រែថាអត្តឬក៏សេចក្តីដ៏ប្រសើរហ្នឹងសេចក្តីដ៏ប្រសើរអត្តដ៏អឺខ្ពង់ខ្ពស់ឬក៏មិនវិបរិតថ្មអត់បានចែករឿងសច្ចៈពីរសច្ចៈមានពីរមានអីខ្លះដឹងទេបរមត្ថសច្ចៈហើយនឹង សមតិ សមតិសច្ចៈហ្នឹងហើយអឺរាល់ថ្ងៃយើងនិយាយគ្នារាល់ថ្ងៃយើងនិយាយជាលក្ខណៈសន្មតឬក៏បរមត្ថ សម សន្មតទាំងអស់ហើយវាមិនត្រឹមថាយល់ថាត្រឹមតែជាសន្មតទេយល់ថាមែនទែនទៀតហ៎ហ្នឹងហើយអាហ្នឹងទៅជាបញ្ហាហ្នឹងហើយយើងឆ្លោះគ្នារាល់ថ្ងៃឆ្លោះគ្នាដោយអាអត់មែនហ្នឹងណាបើយល់ដល់កន្លែងមែនលែងឆ្លោះគ្នាណាកន្លែងយើងឆ្លោះគ្នាគឺឆ្លោះព្រោះតែរឿងអត់មែនហឹមដូចដូចគេបញ្ឆោតត្រីក្រឹមឲ្យជុលគ្នាឬក៏គេលាបជូងមន់ឲ្យវាជុលគ្នាអញ្ចឹងណាដោយសារវាអត់យល់វាអត់ស្គាល់អារបស់ពិតបើវាស្គាល់របស់ពិតវាអត់ធ្វើចឹងទេហ្នឹងត្រីក្រឹមអីដាក់កញ្ចក់មួយមើលគេវាអួតដាក់ហ៎ហ្នឹងអួតដាក់ ឯមន់ចឹងដែរដែលមួយឈ្នះគេចឹងទៅហើយដល់មួយទៀតចាញ់ទៅលៀបអាឈ្នះទៅអាចាញ់វាចំណាំលេងបានជុលបដ ாய் ស្មានមកពីណាបើវាដឹងតែអានឹងធ្លាប់ឈ្នះវាមិនហ៊ានជុលទេហើយយើងរាល់ថ្ងៃគឺបញ្ញត្តិជាចាមជាចិនជាយួនជាថៃជាឡាវហ្នឹងសិតតែជាប់មួយបញ្ញត្តិទាំងអស់ហើយដល់ប្រកាន់ជាតិសាសន៍ទៅឆ្លោះគ្នាបដ ாய் ចឹងបានថ្ងៃមុនគេមុនអាត្មាទៅពេទ្យហ្នឹងជនជាតិវៀតណាមឈឺស្រីម្នាក់ហ្នឹងដល់អង្គុយមើលអ្នកឈឺវាគ្មានចិនគ្មានយួនគ្មានចាមអីទេឈឺដល់គ្នាចឹងបាននៅក្នុងពិភពមនុស្សព្រះអង្គហៅថាមនុស្សមនុស្សកើតមកជារាជាធិមរណៈដូចគ្នាទាំងអស់ប៉ុន្តែជាប់ជាមួយបញ្ញត្តិហ្នឹងខឹងហ្មងអ្នកខ្លះកាន់អាត្មាហៅយួនខឹងអាត្មាដែរអាហ្នឹងជាប់បញ្ញត្តិឧបាទានហើយយួនធ្វើយួនទៀតបើគេធ្លាប់ហៅតាំងពីដើមវាមានតែស្អីចង្រៃអីហៅហ្នឹងតែគាត់ថាវាមានយួនប្រែថាអាក្រក់អីណាគាត់ថាគេសម្គាល់ជនជាតិមួយដែរ យួនមានខ្លួន ហ្នឹងហើយឥឡូវយល់បានទេពាក្យបរមត្តប្រែថាជាសេចក្តីជាន័យដែលច្បាស់លាស់ដែលវាមិនចេះប្រែក្លាយព្រោះថាជាធាតុអីគឺធាតុនឹងហ្មងអត់ចេះអត់ចេះវាក្លាយទៅជាធាតុដតីទេជាងមិនអង់គ្លេសគេហៅថា ultimate ultimate reality ultimate ហ្នឹងគឺវាពិតយ៉ាងអស់ជើងហ្មងណាគឺគ្មានអីមកកែប្រែបានទេនឹងហៅថាបរមត្តអញ្ចឹងយើងរៀនពីរបស់ពិតឡើងហ្នឹងពិធីធ្វើបុណ្យទាំងឡាយច្រើនរបស់អត់ពិតយករបស់អត់ពិតយកមកដាក់ពីមុខទៅដើម្បីឲ្យយើងសុំនេះសុំនោះទៅអញ្ចឹងយើងនឹងយល់បរមត្តហ្នឹងកាន់តែច្បាស់នៅពេលដែលយើងរៀនអង្គធម៌មួយមួយមិនបានហៅថាបរមត្តអញ្ចឹងបរមត្តធម៌ទាំងអស់មាន4តែប៉ុណ្្នឹងឯងញាតិញោមរៀនចប់តែប៉ុណ្្នឹងញាតិញោមឈ្មោះតែចេះធម៌ពុទ្ធដែរនៅតែប៉ុណ្្នឹងឯងតែប៉ុណ្្នឹងឯងហ្នឹងទេបើអ្នករៀនលឿនអ្នករៀនលឿនមិនយូរទេព្រោះអភិធម្មទាំងអស់ព្រះអង្គសំដែងតែ3ខែតាជាប់ខ្ទេច រៀនពីរទៅគុណ ហ្នឹងហើយបើខណ្ឌថាដើម្បីឲ្យទៅយល់ស្អីដែលច្រើនទៀតក្នុងកិច្ចបដិបត្តិក្នុងជីវិតហ្នឹងគឺយល់អាហ្នឹងយល់អឺបាតគ្រឹះរបស់ធម៌ហ្នឹងបានជាចាំបាច់យើងរៀនយើងយើងមានឆ្ងល់ថាសម័យពុទ្ធគេដូចជាមិនរៀនអីច្រើនទេប៉ុន្តែគេឆាប់យល់ដោយសារអី គេឆ្លាត ថាឆ្លាតចឹងក៏បានប៉ុន្តែដោយសារព្រះអង្គប្រើភាសានងហ្នឹងហើយគេមានចាំបាច់ប្រែអីដូចយើងនិយាយអីមកនិយាយថាខណ្ឌគេយល់និយាយថាវេទនាគេយល់ហើយយើងវាអត់ដែលប្រើពាក្យហ្នឹងហ្នឹងហើយអញ្ចឹងយើងត្រូវយល់ពាក្យមួយមួយបានទៅយល់អាសភាវៈឧទាហរណ៍ថាឥឡូវយើងភាសាខ្មែរយើងនិយាយថាដំឡូងចាំបាច់ប្រែទៀតទេមានចាំបាច់ប្រែទៀតទេដំឡូងមានន័យថាសំដៅដល់មើមរុក្ខជាតិមួយដែលដុះក្នុងដីវាមិនចាំបាច់បញ្យល់ចឹងទៀតទេនិយាយមកយល់តែហ្មងហ្នឹងប៉ុន្តែដល់យើងពាក្យធัวហ្នឹងបើយើងចោលបល័យហ្នឹងអត់បានទេព្រោះអាត្មាធ្លាប់មើលសភៅអ្នកដែលសរសេរសភៅធัวអត់ចេះភាសាបាលីខុសច្រើនដោយសារអីអ្នកខ្លះទៅយកភាសាថៃថៃគេប្រែពីបាលីទៅភាសាគេអញ្ចឹងគេសម្រួលធ្វើម៉េចឲ្យឲ្យអាការយល់នៅក្នុងភាសាគេនោះហើយដល់យើងប្រែពីថៃមកវាមិនយល់អាច្បាស់ភាសាថៃហ្នឹងផងមើលទៅវចនានុក្រមអីទៅប្រែកាត់យកនោះអញ្ចឹងវាដាច់ពីកលៈពីបាលីមកដល់អញ្ចឹងអ្នកអាននឹងវិលហ្នឹងអញ្ចឹងបានពេលសង្គាយនាហ្នឹងភិក្ខុអ្នកមិនបានបដិសម្ពិទាអត់ឲ្យធ្វើសង្គាយនាទេបដិសម្ពិទាគឺច្បាស់នៅក្នុងភាសាមួយផងភាសាបាលីហ្នឹងហ្នឹងភាសាមេកធៈហ្នឹងអញ្ចឹងបរមត្តធម៌ប្រែតធម៌ដែលមានអត្តដ៏ប្រសើរច្បាស់លាស់មិនវិបរិតហ្នឹងមាន4ចំណែកទី1ចិត្តបរមត្តបានដល់ចិត្ត89ឬក៏121ដួងអឺនេះជាការសនំពររបស់អាត្មាតនេចាំតនេហ្មងមិនតនេទេឆ្លៀតហ្នឹងហើយឆ្លៀតមើលនៅក្នុង YouTube ឬក៏យក memory មកអាត្មា copy ឲ្យមេរៀននេះហ្នឹងហើយហ្នឹងហើយចាំហ្នឹងហើយ ទៅរៀនជាមួយគ្នាហ្នឹងព្រោះយើងមិនជារៀនច្រើនណាស់មួយអាទិត្យតែមួយថ្ងៃហ្នឹងហ្នឹងហើយតនេថាតនេមិនកើតទេមិនមានពេលតនេទេហ្នឹងហើយគឺទល់តែឆ្លៀតហ្នឹងហើយឆ្លៀតហើយដូចសនំពោមួយទៀតថាកុំកុំដាក់បន្ទុកឲ្យខ្លួនឯងថាខ្ញុំមករៀននេះដើម្បីជួយពុទ្ធសាសនាកុំគិតចឹងឲ្យសោះដើម្បីជួយខ្លួនឯងហ្នឹងហើយជួយខ្លួនឯងហ្នឹងហើយណាព្រោះតែយកគុណសម្បត្តិមកជួយហ្នឹងយ៉ាប់ទៀតលើ ជួយខ្លួនឯងសិនអញ្ចឹងណាហ្នឹងហើយរៀនជាចំណែកមួយនៃជីវិតរបស់យើងដ៏សំខាន់ទី2ចេតសិកបរមត្តបានដល់ចេតសិក52ដែលយើងត្រូវរៀននេះហ្នឹងហើយដល់ចប់អាហ្នឹងទៅបានរៀនរូប28ហើយនិព្វានមិនពិបាករៀនទេវាគ្រាន់តែយើងទៅអត់ដល់ប៉ិនមិនពិបាករៀនទេប៉ុន្តែសំខាន់តែយល់អ្វីនេះច្បាស់យើងនឹងចែកថាតើនិព្វានផ្សេងពីអាហ្នឹងមិនហើយតែកាលណាយើងអត់យល់អ្វីនេះច្បាស់និព្វានទៅយល់និព្វានមកអត់យល់ទេដូចអ្នកខ្លះសួរនិព្វានមានន័យថាម៉េចនិព្វានន័យណាអាក្រោតក្រៀតនេះយើងអត់យល់ប៉ុណ្ណឹងទៅយល់អាល្អិតមែនទែនអញ្ចឹងបតាបរមត្តធម៌ហ្នឹងណាចិត្តចេតសិករូបក្រោតក្រៀតក្រោតក្រៀតជាងគេគឺរូបបន្ទាប់មកចិត្តចេតសិកល្អិតជាងគេជ្រៅជាងគេនិព្វានអញ្ចឹងយើងមិនអាច skip វាបានទេដើម្បីយល់ថានិព្វានជាស្អីនោះអញ្ចឹងណាហ្នឹងហើយហើយនៅពេលដែលយល់អ្វីនេះហើយអាត្មាធានាថានឹងយល់និព្វានដោយច្បាស់ទោះបីជាយ៉ាងណាក៏ដោយដូចតុលាការមិនបានទៅឃើញហេតុការណ៍ហ្នឹងតើមានផុសតាងច្បាស់លាស់តុលាការកាត់អត់ខុសហើយហ្នឹងហើយចិត្តចេតសិករូបនេះហាក់ដូចជាសាក្សីនិងផុសតាងដើម្បីឲ្យយើងឈោងទៅកាត់ក្តីថានិព្វានហ្នឹងមានន័យថាម៉េចហ្នឹងហើយយើងនឹងឡើងចាញ់បោកគេគេកុហកទៅរនិព្វានបងលុយណានៃទៀតអឺស្អីកាលឆ្នាំណានោះនៅពោធិ៍សាត់គេដាក់សំពៅត្រៃលក្ខចុះឈ្មោះជិះសំពៅត្រៃលក្ខទៅនិព្វានចិត្តតែមានហ្មងហើយចុះឈ្មោះដំបង5000រៀលដល់ពេលដល់ពេលចិត្តអស់មែនទែនឃើញមនុស្សមកច្រើនថានៅសល់តែប្រមាណទៀតទេឡើងថ្លៃដល់30000ក្រោយមកឡើង50000ហើយលុយកាលហ្នឹងថ្លៃផងអញ្ចឹងអាត្មាយើងមិនដឹងថាទៅហាមញាតិញោមមិនឲ្យជឿមិនបើគាត់អត់ដឹងអាហ្នឹងអញ្ចឹងបានអាត្មាមើលដើម្បីដោះនៅទិដ្ឋិបានការដែលយល់ច្បាស់នៅបរមត្តធម៌ហ្នឹងណាឈ្មោះថាជាការដើរតាមផ្លូវនៃការត្រាស់ដឹងជាគ្រាដំបូងណាអញ្ចឹងបាននៅក្នុងពុទ្ធសាសនាវាមានលំដាប់3បរិយ័តបដិបត្តិនិងបដិវេទឃើញទេបរិយ័តរៀនអានោះរៀនអានឹងសិនរៀនច្បាស់សិនរួចទៅបានវាជំនួយដល់ការប្រតិបត្តិហើយបានវាបង្កើតផលមកតាមក្រោយអត់ខុសពីយើងទៅធ្វើការទេប្រទេសមួយដែលរីកចម្រើនគេមិនអាចចោល education បានទេហ្នឹងហើយរៀនរៀនបានច្រើនធ្វើការមានប្រៀបហ្នឹងមែនទេហ្នឹងហើយយើងចេះគិតថាមិនបាច់រៀនបដិបត្តិហ្មងបានទេថាបានតាបដិបត្តិតាមយើងចឹងទៅទៅធ្វើការរោងចក្រអីចឹងទៅជាធ្វើទៅបោះផ្លែឈើអីចឹងទៅហើយយើងឲ្យទៅដូចគេអ្នករៀនចប់ដូចបានទេអត់បានទេក្នុងពុទ្ធសាសនាដូចគ្នាចឹងដែរបើយើងអត់រៀនមកអញ្ចឹងឯងទៅបដិបត្តិហ្មងបានទេបានតាមានអីប៉ុន្តែការយល់ដឹងវាអត់ទលំទលាយទេអញ្ចឹងចិត្តតបរមត្តបានដល់ចិត្តយើងនឹងឯងប៉ុន្តែសរុបទាំងអស់មាន89ដោយសង្ខេប121ដោយពឹស្ដាអញ្ចឹងយើងមិនដឹងថាស្អីខ្លះទេព្រោះថាស្អីខ្លះក៏មិនបានដែរដល់រៀនតាមលំដាប់ឥឡូវខណៈសំដែងតួសិនណាសំដែងតួតួសិនចែកជាគ្រប់សិនអឺចេតសិកបរមត្តបានដល់ចេតសិក52ហ្នឹងហើយហើយធัวហ្នឹងអត់មាននៅក្នុងបៃដកទេនៅក្នុងយើងហ្នឹងចាំមើលបំឆែកទៅពីរធัวនៅក្នុងយើងហ្នឹងឯងហើយរូបបរមត្តបានដល់រូប28គឺមកតួរូបកាយយើងហ្នឹងបើខណៈថាក្នុងមនុស្សយើងម្នាក់អាចមានត្រឹម27ទេมันអាចមានទាំង28ទេពុភាវរូប2យើងមានតែមួយភាវៈជាប្រុសភាវៈជាស្រីអញ្ចឹងបើម្នាក់មានហ្នឹងតែតែស៊ីម2យ៉ាប់ហ្នឹងហើយបើខ្ទើយមានតែរូប26ឯងអត់មានភាវរូបប្រុសពិតអត់មានភាវរូបស្រីពិតហ្នឹងហើយអត់មានអញ្ចឹងដកភាវរូបពីរហ្នឹងចេញមក ចុះហេតុអីបានប្រពុតត្រង់ដាក់រូបដល់28ព្រះអង្គ បន្តិចទៀតរៀនដល់ដឹងព្រោះវាមានប៉ុណ្ណឹងព្រះអង្គមិនមែនអ្នកដាក់ឯងព្រះអង្គគ្រាន់តែ search មកវាមានប្រមាណប្រាប់យើងប៉ុណ្ណឹងត្រូវដឹងថាធម៌ដែលព្រះអង្គសម្ដែងក្នុងបរមត្តនេះមិនមែនព្រះអង្គអ្នកដាក់ឯង ណា មានន័យថារបស់ហ្នឹងមានស្រាប់ មានស្រាប់ ហ្នឹងហើយ រៀន ដូចនៅក្នុងដីយើងជីកជីកទៅឃើញរបស់អីថ្មីគេដាក់ឈ្មោះមួយឃើញរបស់អីថ្មីដាក់ឈ្មោះមួយជីកទៅអស់អាកន្លែងជីកហ្នឹងមានប៉ុណ្ណាប៉ុណ្ណឹងឯងនៅក្នុងខ្លួនយើងដូចគ្នាយើងដែរវាមានស្រាប់ជាងពាក្យថារកធัวឃើញហ្នឹងគ្រាន់តែរករូបមន្តឃើញឯងតែធម្មធាតុធัวហ្នឹងមានស្រាប់ រៀនរបស់មានហើយ ហ្នឹងហើយរៀនចំពោះរបស់មានហើយគ្រាន់តែរៀនអឺដូចដូចឱសថចឹងដូចពេទ្យគេថារកថ្នាំនេះឃើញរកថ្នាំនោះឃើញមិនមែនអ្នកបង្កើតឱសថទេមែនទេគ្រាន់តែផ្សំដែរផ្សំដាក់ចូលគ្នាដាក់ឈ្មោះនេះមួយផ្សំចូលគ្នាដាក់ឈ្មោះនេះមួយចឹងបានពពុទ្ធព្រះអង្គហៅខ្លួនឯងថាមហាពេទ្យហើយធម៌ហ្នឹងជាឱសថហ្នឹងហើយឱសថហ្នឹងហើយកុំតន់អាលយល់ច្រើនពេកអីចាំសិនកន្លែងនេះណាព្រោះយើងនឹងត្រូវរៀនលម្អិតទៅ មិនតន់យល់មិនតន់ភ័យហ្នឹងហើយកាន់តែអូបរមត្តធម៌មានន័យវិញថាធម៌ដែលច្បាស់លាស់ធម៌ដែលពិតប្រកបធម៌ដែលមិនប្រែប្រួលមិនប្រែប្រួលមិនមែនបានន័យថាមិនកើតរលត់ទេណាមានន័យថាបើវាស្អីគឺអានោះឯង ប្រកប ហ្នឹងហើយប្រកបថាជាអានោះហ្មង ណា ហ្នឹងហើយបើថាអកុសលគឺពិតជាអកុសលហ្មងអត់អាចប្រឡែប្រឡប់ទៅធ្វើជាកុសលបានទេហ្នឹងហើយអត់អាចនិយាយប្រឡែប្រឡប់បានទេមិនគឺអញ្ចឹងហ្មងហ្នឹងដូចថាធាតុដីយើងយើងទៅថាភ្លើងវាអត់ត្រូវគឺដីភ្លើងគឺភ្លើងទឹកគឺទឹកมันអាចដូរគ្នាបានទេអញ្ចឹងឯង អញ្ចឹងបរមត្តធម៌មានមែនហ្នឹងហើយអញ្ចឹងបើអាត្មាសួរថាបរមត្តធម៌មានន័យថាម៉េច ណាធម៌ដែលប្រកបធម៌ដែលប្រសើរមិនវិបរិត មិនប្រែប្រួល បញ្ញត្តិឈ្មោះនេះឈ្មោះនោះ ជាបរមត្តធម៌ទេសន្មត់ទេបរមត្តធម៌មិនមែនសន្មត់ទេគឺសំដៅទៅដល់របស់ពិតហើយពិតដែលពិតប្រកបហ្នឹងមានតែ4ហ្នឹងឯងអត់មានអីទេក្នុងមកពិភពលោកហ្នឹងអត់មានអីលើសហ្នឹងឯងសរុបមកប៉ុណ្ណាហើយអាចដឹងបានទេទាំង4ហ្នឹងមានប្រមាណនៅក្នុងខ្លួនយើងរាល់ថ្ងៃ មាន3 មាន3គឺចិត្តចេតសិក រូប រូបនឹងនិព្វានយើងមិនតាន់ប៉លត្រូវទេណាហ្នឹងឯងឡើងកាន់ផ្លូវហ៎ សំបានខាត់ ខណៈថានៅឆ្ងាយប៉ុណ្ណាមិនដឹងអញ្ចឹងយើងសិក្សានេះសិក្សាពីចេតសិកបរមត្តហើយតាមលំដាប់បរិឆេទវានៅក្នុងបរិឆេទទី1អ่ะទី2ចិត្តជាបរិឆេទទី1នឹងយើងចូលរៀនថ្នាក់ទី2មករៀនម្លងថ្នាក់បកែហ៎ ប៉ុន្តែมันអាចចាត់ឋានៈថ្នាក់ទី1ថ្នាក់ទី2បរិឆេទ3គឺបរិឆេទទី1ទី2ទី6ហ្នឹងរៀបមួយណាមុនក៏បានដែរអញ្ចឹងណាប៉ុន្តែបើបើរូបវាពាក់ព័ន្ធនឹងរូបដែលកើតពីចិត្តជាសមុទ្ឋានវាពិបាកដែរប៉ុន្តែបើចិត្តនិងចេតសិកនេះរៀនចេតសិកមុនក៏បានរៀនចិត្តមុនក៏បាននៅពេលដែលយើងរៀនចប់ទាំងសងខាងហ្នឹងបានយើងយកមកបញ្ចូលគ្នាអញ្ចឹងចេតសិកយើងលឺយូរហើយចេតសិកចេតសិកលឺតែលោកទេសហ្នឹងមែនទេ លើនិយមន័យថាចេតសិកគឺជាធម៌ដែលកើតឡើងអាស្រ័យនឹងចិត្តឬថាជាធម៌ប្រកបជាមួយនឹងចិត្តប្រៀបដូចសិស្សនិងគ្រូដែលត្រូវអាស្រ័យគ្នាទៅអាចញ៉ាំងថ្នាក់រៀនមួយឲ្យប្រព្រឹត្តទៅបានអញ្ចឹងពាក្យថាថ្នាក់រៀនមួយមានតែគ្រូតែឯងកើតទេ ទេ ឯងមានតែសិស្សអត់គ្រូបានទេ ទេ អត់ទេអញ្ចឹងចិត្តដូចអីចិត្ត ចិត្តដូចគ្រូ ចេតសិកដូច សិស្ស ហ្នឹងហើយ ទល់តែសហការគ្នានៅក្នុងក្រុមហ៊ុនមួយ មានប្រធាន មានសមាជិកនិងអ្នកធ្វើការក្នុងអង្គការអញ្ចឹងដែរមានប្រធានមានបុគ្គលិកមានអីអីបន្តបន្តអញ្ចឹងទៅអឺកងតបមានមេតបមាននាយទាហានហឹមហើយតើអត់មេតបប្រជាមិនដឹងទៅណាទេអញ្ចឹងចិត្តដូចមេតបហ្នឹងយ៉ាង វិកហៈហ្នឹងឧទាហរណ៍ចា ហ៎ វិកហៈហ្នឹងឧទាហរណ៍ តទៅទៀតនេះហ៎ដូចមានវិកហៈថាវិកហៈនេះគេហៅថាបត់វិគ្រោះឬក៏អឺការលើកឡើងចងជាជា group ពាក្យដើម្បីបញ្យលវិកហៈហ្នឹងហៅថាបត់វិគ្រោះបត់វិគ្រោះមានន័យថាការរួបរวมឬក៏ការបញ្យលហ្នឹងឯងវិកហៈហ្នឹង វិគ្គហៈហ្នឹងប្រែថាការចងក៏បានដែរពីព្រោះពាក្យតែចេតសិកហ្នឹងវាជាការប្រមូលផ្ដុំនៃពាក្យដ៏ច្រើនហើយវាចេញទៅជាពាក្យមួយអញ្ចឹងណាបទវិគ្គហៈហ្នឹងមានន័យថាអញ្ចឹងអញ្ចឹងចេតសិកហ្នឹងនៃពយល់វាមានពាក្យច្រើនចេះអញ្ចឹងលោករួមអាពាក្យច្រើនហ្នឹងឲ្យមកជាពាក្យតែមួយហៅថាវិគ្គហៈហ្នឹងហើយចេតសិភវੰចេតសិកាំងវាចេតសិនិយុតាំងអញ្ចឹងពាក្យវាវែងអញ្ចឹងចងវាមកពីច្រើនអញ្ចឹងប៉ុន្តែសម្រាប់រូបបានតែពាក្យមួយសំណុកហៅមានន័យថាធម្មជាតិកើតក្នុងចិត្តឬប្រកបក្នុងចិត្តឈ្មោះថាចេតសិកចេតសិហ្នឹងប្រែតែចិត្តវិញណាកន្លែងនេះមិនមែនប្រែតែសឹកទេក៏យើងឃើញចេតសិកៈចេតសិតិចថាសរសេរខ្វះកចុះស្មានតែខ្វះហ៎អាចេតសិហ្នឹងប្រែតែចិត្តនេះចេតសិនេះក្នុងចិត្តភវង្គនេះប្រែតែកើតយើងធម្មជាតិហ្នឹងវាកើតក្នុងចិត្តវាឬថាអង់គ្លេសស្មើនឹង or កន្លែងហ្នឹងឬថាធម្មជាតិដែលប្រកបជាមួយនឹងចិត្តនេះចេតសិកនេះក៏ចិត្តដែរនេះនិយុតាំងនេះប្រកបឬក៏ប្រទៅជាមួយយល់មើលពាក្យបាលីសមានន័យទាំងអស់មិនមែនជាថានេះនេះធម្មជាតិហ្នឹងគេថែមក្រៅមកដល់ប្រវាំងហ្នឹងប្រែតែកើតចេតសិកក្នុងចិត្តឃើញទេឃើញឃើញសញ្ញាព្រួញទេភវង្គនេះកើតចេតសិកក្នុងចិត្តឬក៏នេះវានេះឬក៏ឬថាធម្មជាតិដែលប្រកបក្នុងចិត្តចេតសិកនេះក្នុងចិត្តទៀតដែរហើយបានចេតសិកាំងហៅថាឬក៏ឈ្មោះថាចេតសិកនេះប្រែត្រឡប់មកវិញណាអញ្ចឹងបើយើងចោលបាលីអស់ហើយចិត្តតែយកសម្រែងប្រែតពីភាសាមួយទៅភាសាមួយយូរយូរវែងបាត់បាត់អស់ដែលវាប្រកបនឹងមានន័យថាវាសហការគ្នាជាមួយនឹងចិត្តនឹងឯងប្រកបកន្លែងនេះ ប្រើសម្យុទ្ធតាំងបានទេ ស្តៀងគ្នានឹងពាក្យសម្បយុទ្ធនឹងឯងហ្នឹងគឺពាក្យសម្បយុទ្ធនឹងឯងប៉ុន្តែសម្បយុទ្ធនឹងថែមបពបត្តិមកដើម្បីឲ្យថាប្រកបព្រមវាថែមពាក្យព្រមមួយទៀតណាអាសាំងហ្នឹងណាអញ្ចឹងលក្ខណៈសម្គាល់ចេតសិកហ្នឹងមិនអញ្ចឹងទីមួយយើងស្គាល់ចិត្តចិត្តជាធម្មជាតិដឹងអារម្មណ៍មែនទេដឹងរឿងរ៉ាវហ្នឹងហើយចិត្តឃើញចិត្តឮចិត្តដឹងក្លិនចិត្តដឹងរសដឹងផតដើមភៈនិងដឹងរឿងរ៉ាវទាំងអស់អញ្ចឹងនៅក្នុងចិត្តនីមួយៗដែលដឹងរឿងហ្នឹងសុទ្ធតែធ្វើការជាមួយចេតសិកទើបកើតឡើងអញ្ចឹងលក្ខណៈសម្គាល់របស់ចេតសិកមាន4ទី1អេកបាតៈកើតព្រមគ្នាជាមួយនឹងចិត្តហ្នឹងហើយអេកបាតៈអាហ្នឹងមកពីអេកៈហើយនឹងឧបាតៈឧបាតៈហ្នឹងប្រែតែកើតឃើញទេបល័យអាតាមពិតអេកៈហើយនឹងឧពេញតួទេកន្លែងនេះឧពេញតួឧបាតៈប៉ុន្តែគេផ្លាឧពេញតួទៅជាសអដាក់ខាងក្រោមទៅជាអេកបាតៈ ចេះតែលេងសួរមួយម៉ាត់មួយម៉ាត់មានន័យពេញពេញចំចំ បើចេះបល័យរៀនវាមានប្រៀបជាងអ្នកអត់ចេះខណៈមិនបាច់ប្រែទេគេគេអានតែបល័យទៅដឹងអូអាហ្នឹងស្អីហ្នឹងហើយ ណាសួរមួយទៀត បាទ ខុសគ្នាឧបត្តៈមិនទេ ឧបត្តៈ ឧបត្តៈ ឧបត្តៈក៏ប្រែតែកើតឡើងកាន់វិផតខុសគ្នាខុសគ្នាតែវិផតខុសកាលអីចឹងណាហ្នឹងហើយពាក្យតែកើតឡើងក៏ច្រើនណាឧតបាតិក៏ប្រែតែកើតឡើងប៉ិនចង់ចេញអីចេញទៅប្រែបានអស់ ឲ្យតែដឹង គុណថា ដូចជាតិក៏ប្រែតែកើតឡើង ប៉ុន្តែតាម និបត្តិក៏ប្រែតែកើតឡើងមិនខ្វះទេអាពាក្យកើតឡើងហ្នឹងប៉ុន្តែវាទល់តែតាម តាមន័យ តាមន័យថាតើយើងនិយាយពីអីអញ្ចឹងណាហ្នឹងហើយហ្នឹងហើយបើតាមពេលអេកបតៈមានន័យថាពេលវាកើតកើតដំណើរគ្នា ពាក្យថាកើតព្រមគ្នាហ្នឹងគឺកើតដំណើរគ្នាហ្នឹងហើយឯកនិរោធៈរលត់ទៅវិញក៏ព្រមគ្នា មួយតែមួយតែកាក់មិនក៏ កន្លែងនេះមិនប្រែតែមួយទេគឺជាមួយគ្នាព្រមគ្នាឯកៈហ្នឹងគឺសំដៅដល់អឺចំណែកម្យ៉ាងហើយចង់យកន័យមិនបើន័យវាអញ្ចឹងន័យវាថាកើតព្រមគ្នារលត់ព្រមគ្នាហើយអាត្មាធ្វើជា slide ឧទាហរណ៍កន្លែងកើតព្រមគ្នាចេះអញ្ចឹងអាត្មាគូរូបនេះរូបធំមួយនេះតំណាងឲ្យចិត្តចិត្តមួយដួងណា ណា អញ្ចឹងនៅក្នុងចិត្តមួយដួងហ្នឹងវាមិនមែនមានចិត្តសឹកតែមួយទេវាមានចិត្តសឹកច្រើនកើតនៅជាមួយវា ពីរ ហ្នឹងហើយបន្តិចទៀតយើងដឹងថាតើចិត្តណាមានចិត្តសឹកប្រមាណហេតុអី ព្រោះចេតសិក52ហ្នឹងមិនមែនចេតកើតក្នុងចិត្តគ្រប់ទាំងអស់ទេចិត្តខ្លះមានចេតសិកតែ7ទេចិត្តខ្លះមានចេតសិកដល់ជាង20ពួកកុសលចិត្តឯងមានចេតសិកច្រើនណាស់ដល់30ជាងហ្នឹងហើយអកុសលចិត្តអាច20ជាងពួកអហេតុកចិត្តតិចផុត7ឡើងទៅអញ្ចឹងនៅពេលដែលវាកើតឡើងគឺត្រូវតែមកព្រមគ្នាចឹងពេលវារលត់ទៅវិញគឺត្រូវរលត់ព្រមគ្នាចឹងយល់ទេអាកើតរលត់ព្រមគ្នា diagram ហ្នឹងអាលឿងធំហ្នឹង រឿងធំហ្នឹងជាចិត្តចិត្តហ្នឹងវាក្តោបទាំងអស់ចឹងហើយចេតសិកគឺជាសម្បយុទ្ធធម៌នៅក្នុងចិត្តហ្នឹងឯង យើងមនុស្សម្នាក់មានចេតសិក52ទាំងអស់គ្នា អឺទឹក52ប៉ុន្តែម្ដងម្ដងវាមិនកើតគ្រប់ទាំង52ទេហ្នឹងហើយបាទបាទដូរគ្នាកើតបើនៅពេលដែលយើងកើតកុសលចិត្តពួកអកុសលចេតសិកហ្នឹងវាអត់កើតទេណា នេះកើតហើយ ហ្នឹងហើយកើតតែពួកសទ្ធាសតិអីវាកើតតិចតិចយើងដឹងហើយកន្លែងហ្នឹងយូរយូរទៅរត់ទៅកាពីតែក្នុងខ្លួនយើងហ្នឹងហើយបានគ្នាចេះច្រើនតិចហ្នឹងបង្កើតបានជាធម្មសបាយយើងរាល់ថ្ងៃអត់មានធម្មសបាយទេដោយសារអីយើងអត់មានធួនិយាយហ្នឹងនិយាយនិយាយនិយាយដើមគេឡើយអត់មានធួនិយាយហ៎បានអីធម្មសបាយដល់និយាយដើមគេក្តៅមែនទេបើនិយាយដើមមនុស្សល្អមិនអីនិយាយក្នុងន័យល្អឧទាហរណ៍និយាយពីមនុស្សល្អម្នាក់ម្នាក់គាត់ធ្វើអីអាហ្នឹងយើងជ្រះថ្លាប៉ុន្តែមនុស្សយើងងាយហ៎សូមនិយាយទេអាល្អនោះ ឆាក់ជាប់ ហ្នឹងហើយ ច្រើនណាស់ ហ្នឹងហើយហ្នឹងហើយដើមវាច្រើនហ្នឹងហើយ ចុះសបាយហ្នឹងគេហៅចូលលោកភៈមូលចិត្តអី ធម្មសបាយជាមហាកុសលពីព្រោះមហាកុសលមានសោមនស្សដែរដល់យើងនឹងចិត្តបន្តិចទៀតទៅដឹងហ่ะអញ្ចឹងបានពពុទ្ធឲ្យយើងសបាយមិនមែនមិនឲ្យយើងសបាយទេប៉ុន្តែសបាយអត់ទោសសបាយមិនប្រព្រឹត្តទៅជាទោសហ្នឹងអញ្ចឹងក្នុងការធ្វើកុសលហ្នឹងសបាយដែរបើមិនអញ្ចឹងមិនមែនមនុស្សធ្វើរហូតដល់រួចផុតទុក្ខទេបើវាធ្វើទៅកើតទុក្ខគេថយមកវិញអស់ហើយ សបាយយូរទៀត ហ្នឹងហើយហើយវាអត់កើតទុកសបាយក្នុងធម៌ហ្នឹងវាអត់កើតទុកទេដល់សបាយក្នុងអារម្មណ៍ផ្សេងផ្សេងសបាយហើយកើតទុកអញ្ចឹងកើតព្រមគ្នារលត់ព្រមគ្នាយល់ទេអញ្ចឹងនេះហ្នឹងផ្លឹបកើតរលត់ទៅជាមួយគ្នាកើតកតនាគ្នារលត់ក៏ទៅជាមួយគ្នាអត់មានណារលត់មុនក្រោយទេហើយកើតកើតជាមួយគ្នាអញ្ចឹងអាត្មាគ្មានបច្ចេកទេសអីលើសហ្នឹងទេតែប៉ុណ្ណា ហើយទី3ឯកាលំបណៈឯកាលំបណៈមានអារម្មណ៍តែមួយជាមួយនឹងចិត្តគឺថាចិត្តដឹងអារម្មណ៍ណាចេតសិកក៏ដឹងអារម្មណ៍នោះណាចិត្តដឹងអារម្មណ៍ណាចេតសិកក៏ដឹងអារម្មណ៍នោះអញ្ចឹងយើងត្រូវដឹងស្អីជាអារម្មណ៍អាត្មាទៅរួមមេរៀនចាស់បន្តិចអត់បានដាក់អញ្ចឹងយើងយល់ស្អីអារម្មណ៍សិននេះអារម្មណ៍មាន6 six objects អង់គ្លេសប្រើពាក្យថា objects object ជាកម្មបត្តិដែលវាត្រូវទទួលរងអញ្ចឹងរូបរូបដែលយើងមើលឃើញហ្នឹងរូបនឹងឯងជារូបារម្មណ៍ហ្នឹងហើយដឹងអស់ហើយតែកត់យកទេចឹងអញ្ចឹងអារម្មណ៍ស្អីដែលចិត្តដឹង មានន័យថាជាចំណៃរបស់ចិត្តហៅថាអារម្មណ៍ អារម្មណ៍ជាចេតសិកហ្នឹងគ្រូ អារម្មណ៍ចេតសិកក៏អាចដើរតួជាអារម្មណ៍ដែរប៉ុន្តែបើយើងនិយាយអញ្ចឹងអាចច្រឡំឥឡូវយើងសិក្សាទៅតាមអារម្មណ៍នេះរូបអារម្មណ៍ហ្នឹងគឺរូបដែលយើងមើលឃើញឃើញទេសត្យារម្មណ៍សំឡេងដែលយើងស្ដាប់ឮហ្នឹងហើយកន្ធារម្មណ៍ក្លិនដែលយើងហិតបានរសារម្មណ៍រសជាតិដែលយើងអឺភ្លក់ឬក៏បរិភោគទៅដឹងរសជាតិផតថពៈស្អីដែលយើងអាចប៉ះបាន ក្តៅត្រជាក់តឹងរឹងអីជាដើមដល់ធម្មអារម្មណ៍ហ្នឹងទាំងអស់ទាំងចេតសិកទាំងចិត្តទាំងអីទាំងអស់ដែលយើងអាចគិតឃើញបានវាក្លាយមកជាអារម្មណ៍របស់ចិត្តកំពុងតែគិតប៉ណ្ណឹងដល់ ធម្មអារម្មណ៍អត់ចូលទាំងអស់ទេបើថាកាលណារូបអារម្មណ៍ចូល ដកអាខាងលើចេញដកដកអារម្មណ៍5នេះចេញក្រៅពីហ្នឹងសុទ្ធតែជាធម្មអារម្មណ៍ បើនិយាយពីរូបដកទៅរូប7ចេញ1 2 3 4 7កន្លែងនេះវារូប7អារូប3ហ្នឹងហើយ3និង4ទៅទី7រូបក្រៅពីហ្នឹងសុទ្ធតែជាធម្មអារម្មណ៍ចេតសិកទាំងអស់ជាធម្មអារម្មណ៍ចិត្តទាំងអស់ជាធម្មអារម្មណ៍និព្វានជាធម្មអារម្មណ៍បើកន្លែងហ្នឹងរៀងវែងបន្តិចកុំតន់អាលគង់ឲ្យយល់ទេបើលើគ្រាន់តែយល់ថាតើស្អីជាអារម្មណ៍យើងមានដឹងទេអារម្មណ៍រាល់ថ្ងៃទាំង6ហ្នឹងយើងមានដឹងវាទេយើងរស់មួយវារាល់ថ្ងៃហ្នឹងឃើញទេមានឃើញទេភ្នែកយើងមានឃើញរូបទេរូបហ្នឹងហៅ visible object ហ្នឹងស្អីដែលយើងមើលឃើញហ្នឹងស្អីដែលយើងមើលឃើញដូចជាពណ៌អីផ្សេងផ្សេងហ្នឹង audible object នេះគឺ sound និយាយរួមទៅសំឡេងសំឡេងដែលយើងអាចស្ដាប់ឮអង់គ្លេសគេប្រើពាក្យទៅត្រូវដាក់ខណៈដាក់ទៅ visible object គឺថាស្អីដែលយើងអាចមើលឃើញអញ្ចឹងនៅក្នុង visible បើវណ្ណៈរូបអីផ្សេងផ្សេងវានៅបាតសមុទ្រក្រោមដីដែលយើងមើលអត់ឃើញមិនហៅថារូបារម្មណ៍ទេវាមានពណ៌អីក៏ដោយមិនហៅថារូបារម្មណ៍ទេវាទល់តែនៅក្នុងវិស័យដែលយើងមើលឃើញអាហ្នឹងបានហៅថារូបារម្មណ៍សំឡេងអញ្ចឹងដែរបើសំឡេងនៅក្រោមដីដែលយើងស្ដាប់អត់ឮមិនមែនជាសត្វទាអារម្មណ៍ទេគ្រាន់តែជាសត្វតៈទៅទេយើងវាក្លាយមកជាអារម្មណ៍វាទល់តែវិញ្ញាណនឹងដឹងបានហៅថាអារម្មណ៍យើងយល់ន័យបានណាអារម្មណ៍មានន័យថាម៉េចអារម្មណ៍អារម្មណ៍គឺជាស្អីដែលចិត្តដឹងបានហ្នឹងហើយដែលចិត្តអាចត្រាច់ទៅកាន់វាបានអាហ្នឹងហើយជាអារម្មណ៍តែយើងវាច្រឡំមួយពាក្យយើងប្រើថ្ងៃយើងថាអូអារម្មណ៍អត់សប្បាយសោះថ្ងៃនេះយើងយើងទៅយកពាក្យហ្នឹងថាអារម្មណ៍ហ្នឹងអត់រីករាយតាមពិតចិត្តតែដែលវាមិនរីករាយមិនមែនអារម្មណ៍ទេស្គាល់អានឹងច្បាស់ទៅនៅពេលស្ដាប់ប្រសូតអីព្រោះយើងចាប់យកន័យបានហ្មងឥឡូវអាត្មាសួរថារូបារម្មណ៍ស្អីគេរូបារម្មណ៍មិនមែនតួមើលទេណាគឺស្អីដែលយើងឃើញខុសគ្នាអាតួឃើញនេះជាចិត្តណាតួឃើញនេះជាចិត្ត បកប្រែ ហ្នឹងហើយដល់ទៅអាស្អីដែលចិត្តកំពុងឃើញនឹងឯង ហៅថារូបា object ជា object ហ្នឹងហើយ អ្វីដែលយើង ព្រោះ អ្វីដែលឃើញ ហ្នឹងហើយឧទាហរណ៍ I am looking the picture អា looking នេះអាតួ looking នេះជាចិត្តកំពុងតែ looking the picture នេះជា object ហ្នឹងហើយជារូបារម្មណ៍យល់ទេអ អ្វីដែលអាចដែលយើងអាចមើលឃើញ ហ្នឹងហើយតែយើងអាចមើលឃើញហ្នឹងហើយសំឡេងអញ្ចឹងដែរ I am listening Dhamma អញ្ចឹងសំឡេង Dhamma ហ្នឹងជាសត្យារម្មណ៍ដល់ listening នេះគឺសោតវិញ្ញាណកំពុងតែស្ដាប់ឃើញខុសគ្នា គាត់តែចិត្តធ្វើឲ្យលឺ តួលឺហ្នឹងគឺចិត្តវាអាស្រ័យនឹងតិចហ្នឹងហើយតិចយើងជារូបអត់លឺទេតួតិចហ្នឹងអត់លឺដូចប្រឆេះអញ្ចឹង ចិត្តធ្វើឲ្យលឺ ហ្នឹងហើយចិត្តដែលវាអាស្រ័យនឹងតិចហ្នឹងដែលលឺក្លិនតួក្លិនដែលចូលមកច្រមុះនឹងឯងជាគន្ធារម្មណ៍អញ្ចឹងបើចិត្តដឹងអារម្មណ៍ណាចេតសិកក៏ដឹងអារម្មណ៍នោះកន្លែងថាឯកាលំបណៈមិញណាឯកាលំបណៈមិញនោះចក្ខុវិញ្ញាណវាកើតអាស្រ័យនឹងភ្នែក ឲ្យមើលតានេះ ឲ្យមើលរូបតានេះអញ្ចឹងរូបតានេះវាជាអារម្មណ៍ហើយចិត្តដែលកើតនឹងភ្នែកនេះគឺជាចក្ខុវិញ វិញ្ញាណ ចក្ខុវិញ្ញាណនេះចក្ខុវិញ្ញាណនេះតួចក្ខុវិញ្ញាណមហាគូរួមនេះកើតនៅត្រង់ក្នុងរន្ធប្រស្រីរបស់យើងហ្នឹងឃើញនៅរូបនេះអញ្ចឹងបើចិត្តនឹងវាឃើញអីចេតសិកក៏វាឃើញនឹងមានន័យអញ្ចឹងណាហ្នឹងហើយឯកាលំបណៈហ្នឹងមានន័យថាវាធ្វើការរួមគ្នាបើចិត្តឃើញអីចេតសិកក៏ឃើញនឹងវាមិនមិនមែនចិត្តសឹកនោះទៅឃើញអីផ្សេងក្រៅពីចិត្តកំពុងតែគិតទៅរកទេយល់ទេញ៉ឹងហ្នឹងហើយចិត្ត ឃើញអីវាកើតឃើញនឹងដែរទៅព្រមគ្នារលត់ព្រមគ្នាឃើញអីឃើញនឹងដូចគ្នាឮអីឮនឹងដូចគ្នាគិតអីគិតនឹងដូចគ្នាយល់ទេ កើតពេលជាមួយគ្នា ជាមួយគ្នាទៀតណារលត់ជាមួយគ្នាកើតជាមួយគ្នាដូចយើងយើងឆុងតែអញ្ចឹងណាវាមានទឹកហើយនឹងជាតិតែអាជាតិតែដូចជាតិសឹកអញ្ចឹងហើយទឹកនឹងដូចជាចិត្តអញ្ចឹងអញ្ចឹងទឹកទៅណាតែទៅនឹងយើងចាក់តែមួយកែវវាមិនទៅតែទឹកណាមែនទេវាមានចែកដាច់គ្នាទេអត់ទេហ្នឹងហើយយល់ទេអញ្ចឹងជាមួយគ្នាអញ្ចឹងវាសម្បយុទ្ធជាមួយគ្នាមិនវាមិចជាមួយគ្នាវាលាយចូលគ្នា ចឹងយល់ពាក្យថាឯកាលំបណៈឯងបើវាដឹងរឿងអីចិត្តដឹងរឿងអីចិត្តសឹកដឹងរឿងនឹងដែរហ្នឹងហើយចិត្តខឹងអីអាចិត្តសឹកហ្នឹងវាខឹងនឹងដែរជាមួយគ្នាហ្នឹងទៅតួតួខឹងហ្នឹងគឺចិត្តសឹកហ្នឹងឯងយើងច្រើនហៅតែចិត្តចិត្តស្រឡាញ់គេអាតួចិត្តសឹកហ្នឹងវាស្រឡាញ់ដែរជាមួយតែគ្នាហ្នឹងវាធ្វើការមកកបាញីវាហ្នឹង យល់នេះកើតព្រមគ្នារលត់ព្រមគ្នាចិត្តដឹងអារម្មណ៍ណាចេតសិកដឹងអារម្មណ៍នោះឃើញទេមួយទៀតចុងក្រោយមិញឯកវត្ថុកៈមានវត្ថុតែមួយដូចគ្នានឹងចិត្តគឺថាចិត្តអាស្រ័យវត្ថុណាចេតសិកក៏អាស្រ័យវត្ថុនោះ អញ្ចឹងវត្ថុមាន6គឺចក្ខុវត្ថុសោតវត្ថុខេនវត្ថុជីវហវត្ថុនិងហតយៈវត្ថុកន្លែងមិញហ្នឹងមកទៅមើលម្ដងទៀតនេះវត្ថុ6វត្ថុដែលហៅថាវត្ថុនេះមិនមែនរបស់របរទេដែលថាអាស្រ័យវត្ថុណាកុំទៅគិតអូស៊ីងជារបស់នេះរបស់នោះប្រើប្រាស់វត្ថុប្រែថាជាទីអាស្រ័យរបស់ចិត្ត ដឹងពាក្យកលឹះតែប៉ុណ្្នឹងចេះហើយធัวគ្មាននៅទេ ថ្ងៃទី6ខ្ញុំមិនចេញមកអាខ្ញុំចេញទៅខាងចិត្តវិញខាងចិត្តហ្នឹងមនោ ខ្ញុំសួរថាម៉េចទី6នេះហ៎ ទី6ហ្នឹង ហតយវត្ថុហ្នឹងគឺវាកើតនៅក្នុងហរតិនេះក្នុងក្នុងបេះដូង មិននៅខាងចិត្តវិញទេមិនក្បាល ហតយវត្ថុវាអាស្រ័យនឹងបេះដូងក៏ប៉ុន្តែវាមិនមែនបានន័យថារំលងខួរក្បាលទេវាធ្វើការសហគ្នាការគ្នានឹងឯងជាងចក្ខុវត្ថុស្អីគេចក្ខុវត្ថុហ្នឹងហើយភ្នែកប៉ិនមិនសំដៅលើភ្នែកដុំទាំងមូលគឺជាប្រាសាទរូបដ៏ថ្លាស្អាតនៅក្នុងរុនប្រស្រីខាងក្នុងដែលវាអាចស្រូបទាញរូបបានជាចក្ខុវត្ថុកន្លែងកើតនៃចក្ខុវិញញាណដល់សោតវត្ថុកន្លែងអ៊ីដ្រាំជាទីកើតនៃចិត្តឮជាទីកើតនៃសោតវិញញាណខេនវត្ថុនេះនៅក្រោមភ្នែកបន្តិចមិននៅចុងច្រមុះនេះទេមែនតើនៅនេះឃើញធម៌រៀនតែពីខ្លួនយើងហ៎មានដែររៀនមេឃដីណាហើយយើងអត់ចង់ដឹងចង់ទៅកើតឋានសួគ៌ឯណានោះអនុចិត្តចិត្តនេះអត់ដល់គេថាចូលប្រហែល10000ដុល្លារយកតំណែងទី6នៅឋានសួគ៌ឡើងចូលមែនហ្នឹងហើយចង់បានតែរបស់អត់ឃើញហើយមែនទេអារបស់អត់ឃើញនេះគេសនុកតាដូចតែចូលបុណ្យគេឲ្យពណ៌មែនទេកើតជាតិណាណាសូមឲ្យមានបញ្ញាដូចសារីបុត្ររិទ្ធីមោះមុតដូចព្រះមោគលាននឹងពាក្យថាចេះនឹងពាក្យថាគ្មានកុំអីកើតមានដល់យាយឡើយណាអូនិយាយពីអហ្នឹងហើយហ្នឹងហើយពួកបើគេឲ្យមានឥឡូវហ្នឹងវាអត់មានកំពុងបាក់អស់អញ្ចឹងគេឲ្យអាជាតិក្រោយទៅមានតតវ៉ាចង់ដឹងចាំងាប់សិនហ្នឹងហើយចិត្តតែអដែរមែនទេហើយយើងមើលបើនិយាយពីសំបារមីដូចសរិបុត្រលោកប្រឹងសឹងអីឡើងរាប់អសង្ខ័យមុំបានអីតតកៈតែមួយហើយឯងតឹងធ្វើអីចង់បានដូចសរិបុត្រផងចង់បានដូចមុគលានផងចង់បានដូចវិសាខាទៀតហើយគេម្នាក់អេតតកៈតែមួយហ្នឹងប្រឹងឡើងរាប់អសង្ខ័យឃើញពោសតបជោហ៎នឹងកាយវត្ថុគឺនៅសារពាង្គកាយយើងទាំងអស់តែសម្រាប់ដឹងពេលប៉ះទៅដឹងហ្នឹង ហតយវត្ថុហ្នឹងគឺវាទឹកថ្លានៅក្នុងប្រអប់បេះដូងហ្នឹងអញ្ចឹងវត្ថុមាន6ហ្នឹងអញ្ចឹងបើចិត្តអាស្រ័យនឹងភ្នែកកើតឡើងចេតសិកក៏អាស្រ័យភ្នែកកើតឡើងជាមួយគ្នាបើចិត្តអាស្រ័យនឹងតិចកើតឡើងលើសំឡេងចេតសិកហ្នឹងក៏កើតនឹងដូចគ្នាដូចរូបមិញនេះចឹងកន្លែងចុងក្រោយមិញនេះចឹងបើចិត្តកើតអាស្រ័យនឹងភ្នែកចេតសិកក៏កើតអាស្រ័យនឹងភ្នែកយល់ទេណា ខ្ញុំសុំអាយ៉ែក្រោយៗតិច កន្លែងណា ពាក្យថាចេតសិកហ្នឹងមានន័យ ចេតសិកបើយើងយកន័យមួយទៀតកុំយកតាមនេះណាជាធัวដែលផ្សំជាមួយចិត្តធ្វើឲ្យចិត្តនឹងមានអាការៈផ្សេងផ្សេងគឺដោយសារតែចេតសិកហ្នឹងបើយើងនិយាយពីសម្លវិញចេតសិកដូចជា ingredients ដូចជាគ្រឿងផ្សំហើយចិត្តដូចជាទឹកហ្នឹងហើយជាទឹកហើយដល់ពេលសម្លហ្នឹងវាអាចឆ្នៃទៅជាសម្លនេះសម្លនោះបានដោយសារ ingredient ហ្នឹងខុសគ្នាអញ្ចឹង ingredient ក្នុងធម៌នេះមាន52ប្រភេទហ្នឹងហើយគ្រឿងផ្សំហ្នឹងតាមពិតចិត្តមានលក្ខណៈតែមួយឯងគឺដឹងច្បាស់នៅអារម្មណ៍ចិត្តអត់មានដល់121ឬក៏89អញ្ចឹងឯងដូចទឹកអញ្ចឹងមានលក្ខណៈថ្លាស្អាតតែប៉ុណ្្នឹងឯងទឹកបើយើងចាក់ទឹកឲ្យដាក់ឈ្មោះសឡវាអត់ខុសគ្នាទេហ្នឹងហើយក៏ប៉ុន្តែឥឡូវចាក់ទឹកទៅយើងដាក់គ្រឿងផ្សំកកោទៅជាសឡកកោហ្នឹងហើយហើយបើយកទឹកថ្លាស្អាតហ្នឹងទៅដាក់គ្រឿងផ្សំសឡម្ជូរគេហៅថាសម្លម្ជូរប៉ុន្តែឲ្យតែនឹកថាសម្លគឺគេនឹកឃើញតែមានទឹកហត់ហើយបានគេហៅថាសម្លអញ្ចឹងចិត្តហ្នឹងដូចជាទឹកទឹកសម្លហ្នឹងទឹកស៊ុបឬក៏ទឹកស្អីវាមានបការៈច្រើនដោយសារអាគ្រឿងផ្សំដាក់អំបិលចូលទឹកអំបិលដាក់ប្រហុកចូលគេហៅទឹកប្រហុកដាក់តែចូលគេហៅទឹកតែដាក់កាហ្វេចូលគេហៅកាហ្វេឃើញទេយ៉ាងអញ្ចឹងចេតសិកដូចគ្រឿងផ្សំផ្សំទៅវាកើតរឿងផ្សេងផ្សំទៅវាកើតរឿងផ្សេងអញ្ចឹងចិត្តស្អាតដែរចិត្តអត់មានដូចទឹកថ្លាស្អាតអញ្ចឹងទោសៈចេតសិកអាតួខឹងហ្នឹងអា software មួយណាបញ្ចូលទៅចូលទៅចិត្តហ្នឹងហៅទោសៈមូលចិត្តខឹងមកហ្នឹងខឹងមកអហើយដល់បញ្ចូលអាបៃតិចូលទៅចូលលោភៈចូលទៅកើតស្នេហាស្រឡាញ់គេហ្មងចិត្តហ្នឹងអីហ្នឹងដល់បញ្ចូលអ៊ីសាចូលទៅចំណែនគេហ្មងចិត្តហ្នឹងណាមច្ឆរិយៈកើតឡើងកណាញ់ហ្មងឃើញទេអញ្ចឹងនៅពេលដែលចិត្តនឹងវាមានបការៈផ្សេងជាចិត្តល្អជាចិត្តអាក្រក់អីហ្នឹងដោយសារចេតសិកហ្នឹងហ្នឹងហើយចេតសិកអញ្ចឹងចេតសិកជាអ្នកជាគ្រឿងផ្សំធ្វើឲ្យចិត្តហ្នឹងคล้ายទៅជាយ៉ាងណាមួយអញ្ចឹងចាប់បានទេ 52តែខ្លួនចឹងដល់ចិត្តដល់121ទៅមិនចេតសិក52 តែ52ឯងអញ្ចឹងវាផ្សំម្ដងប៉ុណ្ណេះវាដូចមុខម្ហូបអញ្ចឹងវាមានប្រមាណឧទាហរណ៍ថាมันជាច្រើនប៉ុន្មានទេគ្រឿងផ្សំណាប៉ុន្តែគេអាចផ្សំទៅមុខសម្លបានច្រើនណាឧទាហរណ៍ដូចស្ករអំបិលសិតតែគ្រឿងផ្សំពិសេសហ្នឹងហើយប៉ិនសួរថាបង្កើតមុខសម្លច្រើនណាច្រើនប៉ិនវាខុសគ្រឿងផ្សំតិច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 ហ្នឹងហើយវាទៅជាច្រើនហ្នឹងហើយហ្នឹងហើយហើយសូម្បីតែអឺបង្អែមសូម្បីតែផ្អែមមួយក៏មានច្រើនដែរប៉ិនសិតតែស្ករអ្នកធ្វើឲ្យផ្អែមប៉ិនមានឈ្មោះផ្សេងគ្នាមិនអញ្ចឹងនំគោនំលតចេកខ្ទិះបាញ់ជំនឿអីសដៅអីអឺស្អីទៀតបបរសដែកបបរលពៅ 70 52ហ្នឹងដល់ចិត្ត120ហ្នឹងវាផ្សំរបៀបអញ្ចឹង ហ្នឹងហើយផ្សំរបៀបអញ្ចឹងហើយវាខុសបន្តិចបន្តិចដោយសារអាយកអានេះចូលមួយវាទៅជាផ្សេងខុសយ៉ានេះចូលមួយទៅជាផ្សេងអញ្ចឹងហើយដល់និយាយពីមុខមានតែ52ប៉ុន្តែវាផ្សំចុះផ្សំឡើងឡើងមកហូបហ្នឹងឡើង121ទៅហ្នឹងអញ្ចឹងបានមានចេតសិកខ្លះវាកើតគ្រប់ចិត្តទាំងអស់ចេតសិកខ្លះចិត្តខ្លះវាអត់កើតទេតែអត់ដូចចេតសិក7នេះយើងរៀនទៅដល់នេះឥឡូវយើងរៀនពីលក្ខណៈចេតកៈរបស់ចេតសិកតិចទៀតហើយចាំចូលទៅដល់កន្លែងហ្នឹងតិច លក្ខណៈចតកៈរបស់ចេតសិកអញ្ចឹងដើម្បីសម្គាល់អង្គធម៌មួយមួយញាតិញោមរៀនអាលក្ខណៈតិចតកៈហ្នឹងអង្គធម៌មានន័យថាតួធម៌អីមួយឲ្យប្រកបគឺគេត្រូវយល់ទៅដល់លក្ខណៈតិចតកៈហ្នឹងហើយលក្ខណៈតិចតកៈហ្នឹងឯងដែលអ្នកសិក្សាអាចកំចាត់បងនៅកង្ខាកង្ខាគឺសេចក្តីសង្ស័យក្នុងធម៌ហ្នឹងអញ្ចឹងការសិក្សាពីលក្ខណៈតិចតកៈហ្នឹងគឺជាបដិបទាមួយដើម្បីកំចាត់បងនៅកង្ខាហៅថាកង្ខាវិតរណវិសុទ្ធិគឺកំចាត់បងនៅសេចក្តីសង្ស័យណាចោលការសិក្សានឹងអត់បានអញ្ចឹងលក្ខណៈតិចតកៈមានន័យថាធម៌4មានលក្ខណៈជាដើមមកពីលក្ខណៈនិងអាតិនិងចតុកៈអាតិយើងនិយាយពាក្យខ្មែរថាជាអាតជាអាតហ្នឹងមិនប្រែថាជាដើមលក្ខណៈតិហ្នឹងគឺលក្ខណៈអាតិប៉ុន្តែអាហ្នឹងដាក់ស្រអាចឹងមកលក្ខណៈតិអញ្ចឹងពួកធម៌4មានលក្ខណៈជាដើមជាអាតឬក៏ជាដើមវាមានលក្ខណៈកិច្ចផលឬក៏អាការៈប្រកបហើយនឹងបន្តឋានរបស់វាអញ្ចឹងទី1រឹតតែច្បាស់ទៀតថាចិត្តនិសិតលក្ខណៈអញ្ចឹងចេតសិកហ្នឹងមានការអាស្រ័យចិត្តជាលក្ខណៈអញ្ចឹងបើអត់មានចិត្តទេវាកើតអត់បានទេដោយពាក្យថាសម្លអញ្ចឹងបើដាក់តែគ្រឿងផ្សំទៅទេអត់ទឹកគេមិនហៅទៅសម្លអាហ្នឹងទៅជាឆាទៅជាលីងវិញណាមែនទេអាគ្រឿងផ្សំទៅទេសាក់ដាក់ទៅទេមុំទៅលីងវាលែងជាស្លហើយហ្នឹងហើយអញ្ចឹងវាអាច ingredient ហ្នឹងវាទៅជាសម្លកកូរបានទល់តែមានទឹកនឹងអាស្រ័យនឹងទឹកទៅកើតជាសម្លយ៉ាងណាមិញចេតសិកចឹងដែរទល់តែអាស្រ័យនឹងចិត្តទៅកើតឡើងហ្នឹងហើយបន្តិចទៀតដឹងហើយចេតសិកហ្នឹងស្អីខ្លះទី2អវិយោគុបាតនរៈសੰមានការកើតរួមគ្នានឹងចិត្តជាកិច្ចនឹងដូចតែមុនវិញដែរឬក៏មិនបែកគ្នាអវិយោគុនឹងប្រែថាមិនបែកគ្នាប្រែចឹងវិញក៏បានដែរកើតរួមគ្នាក៏បានប្រែថាមិនបែកគ្នាដូចយើងមិនអាចដកគ្រឿងផ្សំចេញពីសម្លបានទេមែនទេញាតិញោមហត់សម្លកកូរមកស្ព្រាតើអាចរំលែកគ្រឿងផ្សំដូចនឹងឲ្យចេញពីទឹកបានទេហ្នឹងហើយគឺវាត្រូវតែនៅជាមួយគ្នាមិនបែកគ្នាបានទេលេបគ្រឿកទៅក៏ទៅជាមួយគ្នាស្ករអំបិលវាចេញទៅមកវាមានតែកាកធំធំយើងអាចស្រង់បានណាប៉ុន្តែបើនិយាយពីរសជាតិរសជាតិសម្លកកូរគឺត្រូវតែទៅជាមួយគ្នាមានស្ករខ្លះមានអំបិលខ្លះមានជាតិត្រីដែលវាចេញពីសាច់វាមកចូលនឹងទឹកនឹងតែវាចូលជាមួយទឹកហើយគឺថាទៅណាទៅនោះហើយទី3ឯកាលំបណៈបច្ចុប្បឋានហ្នឹងដូចខាងលើនេះមិញដែរឯកាលំបណៈនេះដូចគ្នាហ្នឹងហើយមានអារម្មណ៍តែមួយជាមួយនឹងចិត្តជាអាការៈប្រកបហ្នឹងហើយប្រកបរបស់ចេតសិកហ្នឹង4ចិត្តតបាតបតដ្ឋានហ្នឹងមានការកើតឡើងនៃចិត្តជាហេតុចិត្តវាទល់តែចិត្តកើតឡើងទៅចេតសិកហ្នឹងកើតព្រមគ្នាបានដូចអណ្ដាតភ្លើងហើយនឹងពន្លឺអញ្ចឹងឃើញទេអញ្ចឹងពន្លឺបើអត់អណ្ដាតភ្លើងវាកើតបានទេអត់ទេវាទល់តែភ្លើងនឹងឆេះបានមានពន្លឺភ្លើងអលត់ពន្លឺអលត់ភ្លើងឆេះពន្លឺកើតឃើញទេអញ្ចឹងអណ្ដាតប្រទីបហ្នឹងដូចជាចិត្តអាហ្នឹងឧទាហរណ៍ម្យ៉ាងទៀតអណ្ដាតប្រទីបដូចជាចិត្តពន្លឺដែលចេញពីប្រទីបហ្នឹងដូចជាចេតសិកហ្នឹងហើយទល់តែអណ្ដាតភ្លើងហ្នឹងឆេះឡើងទៅពន្លឺហ្នឹងកើតហ្នឹងហើយអញ្ចឹងមានការកើតឡើងនៃចិត្តហ្នឹងជាហេតុចិត្តមានន័យថាបច្ច័យយ៉ាងគៀកហេតុផ្ទាល់ហេតុយ៉ាងគៀកហេតុសំខាន់ឲ្យចេតសិកហ្នឹងកើតចាប់បានទេអញ្ចឹងបានខ្លះហ្នឹងនៅមិនតាន់ច្បាស់ចាំមើលវីដេអូសារឡើងវិញអាត្មាផុសទុកមិនលុបតាណាទេរៀនច្រើនបន្តិចឯងព្រោះយើងរៀនមកទឹកតែម្ដងមែនទេនេះហើយចេតសិក52នេះអត់តាន់ប្រែឲ្យគ្រាន់តែចែកជាក្រុមឲ្យសិនអញ្ចឹងទៅហើយចឹងចេតសិក52ហ្នឹងវាមានក្រុមរបស់វាដែលត្រូវដឹងវាមានក្រុមមួយហៅថាអញ្ញសមាណាពួកនេះពួកកបៃស៊ីក្នុងអូខាងណាក៏ត្រូវដែរពួកនេះហ្នឹងហើយក្នុងកុសលចិត្តក៏វាកើតក្នុងអកុសលចិត្តក៏វាកើត ក្នុងវិបាកក៏វាកើតក្នុងកិរិយាក៏វាកើតហ្នឹងហើយអញ្ចឹងអាត្មាថាពួកចេតសិកកបីគ្នាសូមអូនអូណាអអកុសលចិត្តគឺបពួកអាក្រក់កើតតែក្នុងអកុសលចិត្តទេអដល់ពួកសោបនចេតសិក25នេះកើតតែក្នុងពួកចិត្តល្អល្អទេ ទៅមិនអត់ដាក់កុសលចិត្តវិញក៏មិនដាក់ សោបនៈមាន3ជាតិសោបនៈហ្នឹងមានកុសល មានកិរិយាមានវិបាកហ្នឹងហើយទាំង3ហ្នឹងហៅថាសោបនៈហ្នឹងហើយតិចតិចយើងដឹងហើយបន្តិចទៀតដឹងហើយ អត់ទេគ្រាន់តែពី ហ្នឹងហើយបើបើអត់អីទេអត់អីសួរចុះអត់អីទេបើអញ្ចឹងអាត្មាខណៈអានឲ្យបន្តិចណាហើយបាច់មួយទឹកហ្នឹងទិញចាំទាំងអស់ហ្នឹងលយហ្មងហ៎ អើឥឡូវអឺអញ្ញសមានាអាត្មាបញ្យល់ពាក្យបន្តិចបន្តិចគាត់មិនទាន់អីចាំមើលវីដេអូសារឡើងវិញណាអញ្ញសមានាមានន័យថាចេតសិកដែលវាស្មើនឹងគេអញ្ញអញ្ញសមានាហ្នឹងមានន័យថាវាវាស្មើនឹងចេតសិកដតីស្មើនឹងចិត្តដតីបើគេអីវានឹងដែរចូលគេចោះទាំងអស់ហ្នឹងហើយដូចភាសៈអញ្ចឹងបើកើតនៅក្នុងកុសលចិត្តវាកុសលដែរ បើកើតក្នុងអកុសលវាអកុសលដែរណាដូចស្ករអញ្ចឹងណាស្ករហ្នឹងបើនៅក្នុងបង្អែមដ៏ស្អាតក៏នៅតែស្ករដាក់ក្នុងទឹកប្រគុណក៏វានៅតែស្ករដែរប៉ុន្តែมันជាទីញ៉ាំទេ មែនទេតែរសជាតិវានៅផ្អែមដដែលហ៎មែនតាសាកដួសទឹកប្រគុណឲ្យមកដាក់ស្ករមកមិនផ្អែម ប៉ុន្តែវាខ្លាយជាទឹកអាក្រក់បាត់ហើយ ណា អំបិលអញ្ចឹងដែរវានៅក្នុងសម្លដ៏ឆ្ងាញ់ក៏វានៅតែប្រៃហើយយកដួសទឹកបកុនមកកែវមកដាក់អំបិលមកក៏នៅតែប្រៃឃើញទេប៉ុន្តែវាខ្លាយជាទឹកបកុនបាត់ហើយយល់ទេហ្នឹងហើយគេរក្សាភាពដើមរបស់គេ យើងមកពីយើងអត់ហ៊ានតាជាតិប្រៃគឺនៅតែប្រៃមានបែបក្បត់រសជាតិណាអញ្ចឹងមានភាសៈវេទនាសញ្ញាអានរបស់គ្នាចេតនាឯកគ្គតាជីវិតិន្ទ្រីមនសិការៈវិតកៈវិចារៈអធិមោខៈវិរិយៈបៃតិឆន្ទៈហ្នឹងហើយអាត្មាសនំពោអញ្ចេះវិញបើបើសិនជាមានពេលនមស្ការអីណា កណា ឈប់សូត្រធម៌ឲ្យហោហែតប៉ែលោតហ្នឹងទៅ សូម ហ៎នេះសូត្រមេរៀនអញ្ចឹងនឹងអញ្ញសមានា13ខណៈនមោតស្សៈហើយសូត្រហ្នឹងមកផាសោដាក់กระดาษពីមុខផាសោវេទនាសញ្ញាសូត្រអញ្ចឹងរាល់ថ្ងៃប្រសើរជាងទៅសូត្រសូមឲ្យបានអញ្ចឹងនេះសូមឲ្យបានគ្មានបានទេសូមមួយជីវិតហ្នឹងអត់បានហ្នឹងអានេះសូមដឹងបានចេះមកហ្នឹងហ្នឹងហើយហ្នឹងធัวពពុទ្ធអីហ្នឹង ណា ញាតិញោមដឹងមិនណាយើងសូត្រធម៌ច្រើនណាស់នៅក្នុងកន្លែងមួយដែលព្រះអង្គត្រាស់ថានឹងវិនិច្ឆ័យព្រះពុទ្ធសាសនាពីព្រោះធម៌ដែលយើងសូត្រភាគច្រើនសិនអ្នកប្រាជ្ញតែងទាំងអស់អត់មានធម៌ព្រះពុទ្ធទេសូមឲ្យយ៉ាងនេះសូមឲ្យយ៉ាងនោះហ្នឹងណា ណា នៅក្នុងប្រសូតមួយដែលព្រះអង្គត្រាស់ថាអំណះតទៅអនាគតគេនឹងលែងរៀនពាក្យតថាគតគេរៀនរបស់តែពាក្យអ្នកប្រាជ្ញក្រោយៗនោះហើយជាផ្លូវនៃការវិនិច្ឆ័យធម៌របស់ព្រះពុទ្ធ វែងអស់លេងអញ្ចឹងបានអាត្មាទៅមិនដឹងដែរពីមុនអត់បញ្យលអាត្មាស្មានតែញាតិញោមដឹងដល់បានគាត់សរសេរមកថាងាប់ពីមុនស្មានតែលឺអាធោសូត្រហ្នឹងសិតតែប្រពុតសិតតែធោប្រពុតទាំងអស់ កណា មែនទេញាតិញោមគិតចឹងហ៎ឲ្យតែលឺបល័យបល័យគិតតែធោប្រពុតទាំងអស់តាមពិតអ្នកចេះបល័យតែងណាអ៊ីមេហិតិបធូបាអីនោះ កណា ហ្នឹងសើអ្នកគេតែងបល័យតែចង់អាត្មាក៏នៅតែងកើតខ្លះដែរឧទាហរណ៍ថាអឺអឺកឹងអផាសកាសិមានន័យ how are you ហឹមកតិវសាសិ how old are you យើងនិយាយបានតែភាសាគេនិយាយហ្នឹងហើយយើងលើទៅអ៊ីអ៊ូអាហ្នឹងគឺបល័យទាំងអស់ពាក្យព្រះទាំងអស់ដូចបដានាងចេញចាជេរពុទ្ធគេជេរភាសាអីមិនភាសានោះហ្នឹងហើយជេររេអរេប្រែថាអាចង្រៃមានចង្រៃអីចឹងទៅ son of bitch អាហ្នឹង ចុះ អាចរៀនប្រសូតបានណា អឺឲ្យតែចេះអភិធម្មណាអានប្រសូតអីក៏យល់ដែរ អញ្ចេះវិញ ប្រសូតអីប្រ ព្រោះប្រសូត ជារឿងរ៉ាវតា គួរតែរៀនពីព្រោះអីវាជំនួយដល់ការយល់ដឹងច្រើនណាស់ប្រសូតណាប៉ុន្តែឲ្យមានអភិធម្មជាបាតសិនជាគ្រឹះដល់ពេលយើងទៅអានប្រសូតអានមួយឆ្ងល់មួយអានមួយឆ្ងល់មួយអត់យល់ហ្នឹងហើយដូចអាលើកពាក្យថ្ងៃមុនឧទាហរណ៍ថាទូរាំងកំមាំងចិត្តនឹងត្រាច់ទៅកាន់ទីឆ្ងាយអត់ដឹងទេនឹងឆ្ងាយមិនទេឯកសរាំងអសរីរាំងត្រាច់ទៅតែឯងអត់ដឹងអ្នកដល់យល់កន្លែងនេះច្បាស់ហ្មងធូធូខួរក្បាលយល់ពីអភិធម្មទៅ ណា ហើយញាតិញោមអាត្មាថាគ្មានរឿងអីរៀនចេះទេកាលអាត្មារៀនអាត្មាគ្មានតង្គុយរៀនមួយគ្រូណាប៉ុណ្ណឹងហើយឆ្ងល់ពាក្យមួយអាត្មាឆ្ងល់3ឆ្នាំឯណោះព្រោះសួរគេសោះអត់ចេះហ្នឹងដោយពាក្យប្រវាំងទទាលំបណៈនឹងមិនហីអាត្មាស្ដាប់ឮពាក្យហ្នឹងពីលោកគ្រូសំប៊ុនធឿន ណា លោកថាគ្មានអីទេជីវិតយើងហ្នឹងមានតែអីអឺប្រវាំងចតិបដិសន្ធិតទាលំបណៈអីអាត្មាចាំអញ្ចឹងយកទៅទេសនាអញ្ចឹងដែរ រទេសបានម្ដងពីរដងសួរខ្លួនឯងហេបើគេសួរថាអាហ្នឹងមានន័យថាម៉េចអញឆ្លើយថាម៉េច លែងហ៊ាននិយាយហើយដើរសួរគេសួរគ្រូបល័យសួរស្អីគាត់ថាមិនដឹងប្រវាំងបើប្រែទៅប្រវាំងប្រែថាអង្គភពគាត់ចេះប្រែតែសភាវៈមិនក៏អត់ដឹងហ្នឹងហើយអាត្មាឆ្ងល់ពាក្យហ្នឹងគៀប3ឆ្នាំហើយថ្ងៃមួយអាត្មាលើលោកគ្រូអគ្គបណ្ឌិតគាត់អ្នកបរិញ្ញាអីចឹងចង់ទៅជួបគាត់ចង់សួរពាក្យហ្នឹងទៅដល់ចាំអង្គុយមួយថ្ងៃមិនបានជួបមកវិញមកអង្គុយមួយថ្ងៃតែប៉ុនធំនេះវាច្រើនអង្គុយសន្លឹងមកអង្កលមក ឆ្លៀតអីហ៎ ចូលគាត់នៅលើផ្ទះគាត់ណាតែអញ្ចឹងទៅអង្គុយរៀនរៀនយូរយូរទៅរៀនអត់ចេះឈប់ទៅមកឈប់រៀនណាវ៉ាវាគ្មានទុនពៀននឹងរស់អីទេឈប់ដាក់ពេលចុះចោលទៅទេប៉ុន្តែទេសនាអីជាទេសកងធននេះមង្គលអីចឹងញាតិញោមក៏ស្ដាប់ព្រោះបរៀនមុនបរៀនធម៌ដល់មុនបរៀនធម៌បរៀនស្មាបរៀនតែមង្គលស្អីដែលចេះធម្មតាដូចគេដូចឯងចឹងទៅតែញោមញោមគាត់ធ្លាប់រៀនអភិធម្មខ្លះមុនបរៀនអភិធម្មអត់តន់ចេះអីមកងងស្មានហ្នឹងចាំគិតមើលសិនចាំគិតមើលសិនតាំងផ្ដើមរកឯកសារពីនេះពីនោះស្ដាប់គេខ្លះស្ដាប់កសែតខ្លះអេដល់រៀនមើលទៅយីដូចយល់អាត្មាចាប់ផ្ដើមបរៀនអភិធម្មគ្រាន់តែរៀនអាត្មារៀនមិនតាន់ចប់លោភមូល78ផងប៉ុន្តែដឹងថាយល់រៀនទៅយល់ចាប់បរៀនហ្មងក៏គេប្រើពាក្យមួយថា nothing impossible គ្មានស្អីដែល impossible ទេមែនទេវាលេងតែស្អីដែលកែប្រែធម្មជាតិឧទាហរណ៍កែកុំឲ្យចាស់អាហ្នឹងកែមិនបានទេប៉ុន្តែបើក្នុងន័យគេរៀនចេះទេរឿងអីយើងរៀនចេះថាអញ្ចឹងតែហ្មងទៅអញ្ចឹងបានអាត្មាចេះអីចេះតែសារបរៀនគេទេហើយមិនមែនចេះឲ្យបានបរៀនទេចេះបរៀនពីអត់ចេះហ្នឹងហ្មងមកបរៀនចេះតែសារបរៀនគេបើអត់បានបរៀនអត់ចេះញាតិញោមចង់ចេះបរៀនគេមែនទេមិន double study ទេ triple study ព្រោះមុននឹងយើងបង្កើតបានជាមេរៀនមួយយើងត្រូវមើលច្រើនណាណាយើងត្រូវច្បាស់ខ្លួនយើងយើងត្រូវស្រាវជ្រាវហ្នឹងហើយហើយដល់ពេលរៀនអាងតែគេមកបរៀនស្រាប់អីទុកសិនទុកសិនទុកសិនប៉ុន្តែចេះគ្រាន់ថាដែលអាត្មាគិតថាអាចរៀនយល់ហ្នឹងដោយសារអីឥឡូវហ្នឹងយើងមានអ្នកបរៀនយើងមានអ្នកសួរឆ្ងល់អីយើងសួរបានកាលអាត្មាអង្គុយរៀនសួរឆ្ងល់មិនដឹងទៅសួរអ្នកណាអញ្ចឹងណាឥឡូវមិនឆ្ងល់អីហងអាមិនពិបាកអីផងសួរផ្ទាល់ពេលរៀននេះក៏បានចង់សួរប្រយោលតាម Facebook ក៏បានងាយងាយបានថាងាយអស់លើអានតិចទៀតផ្នែកអកុសលចេតសិកមោហៈអហិរិកៈអណោតបៈឧទ្ធច្ចៈលោភៈទិដ្ឋិមានៈទោសៈអ៊ិសាមច្ឆរិយៈកុកកុច្ចៈថៃណៈមិទ្ធៈវិជកិច្ឆានឹងសិស្សពួកអាក្រក់ហ្នឹងឃើញទេកន្លែងហ្នឹងចិត្តអកុសលចិត្តសឹកមានដល់14ប៉ុន្តែអកុសលចិត្តមាន12ឯង ឃើញទេវាផ្សំវាផ្សំគ្នាទៅបង្កើតបានតែចិត្ត12ទេអា14ហ្នឹងអឺមសោបនៈចេតសិក25ហ្នឹងច្រើនច្រើនមែនប៉ិនមិនឈ្នះអានេះទេហ្នឹងបកអាក្រក់នេះមានគ្នាសមាជិកតែ14ទេប៉ុន្តែវ័យយកទីកើតរាល់ថ្ងៃវាខ្លាំងណាស់ហ្នឹងហើយហើយពួកចេតសិកល្អនេះមានដល់25ប៉ុន្តែដូចខ្ជិលខ្ជិលមិនពួកហ្នឹងខ្សោយខ្សោយណែគឺសទ្ធាសតិហិរិអតបៈអលោភៈអតោសៈតត្រមច្ឆតតាកាយបស្សទ្ធិចិត្តបស្សទ្ធិកាយលហុតាចិត្តលហុតាកាយុមុតុតាចិត្តមុតុតាកាយកម្មញ្ញតាចិត្តកម្មញ្ញតាកាយបាគុញ្ញតាចិត្តបាគុញ្ញតាកាយុជុកតាចិត្តជុកតាសម្មាវាចាសម្មាកម្មន្តៈសម្មាអាជីវៈករុណាមុទិតាបញ្ញាហ្នឹងហើយបីក្រោយនេះសនុកចាំណាករុណាមុទិតាបញ្ញាតែសទ្ធានេះក៏យើងធ្លាប់ឮសតិនេះក៏យើងធ្លាប់ឮដែរហ្នឹងហើយក្រៅពីហ្នឹងមិនសូវទេហិរិអតបៈនេះក៏ធ្លាប់ឮច្រើនហ្នឹងហើយនេះបើមោហៈនេះក៏ឮច្រើនលោភៈនេះក៏ឮច្រើនទិដ្ឋិនេះក៏ឮច្រើនមាននេះក៏ឮច្រើនតោសៈក៏ឮច្រើនអ៊ីសាណាមច្ឆរិយៈកំណាញ់ណាមច្ឆរិយៈហ្នឹងឮខ្លះណាបើវេទនានេះឮរហូតអត់ចេះធัวតែវេទនាណាស់ក្មេងចាស់ជរាប៉ុន្តែក្នុងវេទនាហ្នឹងមិនន័យអញ្ចឹងទេហ្នឹងហើយអញ្ចឹងកន្លែងនេះមិនតន់តម្រូវឲ្យយល់ថាពាក្យហ្នឹងប្រែថាម៉េចដល់ឡើយទេចាំយើងរៀនបំបាច់មួយមួយចាំយល់ហើយនៅពេលញាតិញោមយល់ហ្នឹងអង្គធัวអង្គធัวមួយមួយដូចឮឮលោកទេសនាឬក៏អ្នកដែលចេះធัวនិយាយថាអង្គធัวគឺឧទាហរណ៍ថាអឺលោភៈនេះនៅពេលគេនិយាយពាក្យថារាគៈតើរាគៈហ្នឹងស្អីគេថារាគៈហ្នឹងអង្គធัวដើមគឺលោភៈនេះឯងហ្នឹងធាតុដើមរបស់វាគឺលោភៈនេះឯងតណ្ហាស្អីគេលោភៈហ្នឹងដែររាគៈហ្នឹងស្អីគេលោភៈហ្នឹងដែរកាមៈហ្នឹងស្អីគេលោភៈហ្នឹងដែរឃើញទេដល់យើងយល់ពីអាពីនឹងទៅចង់បែកជាពាក្យស្អីក៏យើងដឹងដែរហ្នឹងហើយអញ្ចឹងបានអាត្មាដូចប្រាប់អាត្មាអត់មានចេះច្រើនទេប៉ុន្តែអាត្មាដឹងពីអាហ្នឹងទៅហើយចេញទៅណាដឹងចេញទៅណាដឹងពួកដឹងមេវាដូចយើងដឹងអំបិលអញ្ចឹងយកទៅផ្សំក្នុងអីក៏ដោយតែភ្លក់ទៅប្រៃអូអានេះអំបិលឈ្មោះអីឈ្មោះទៅដាក់ថាប្រអកប្រអកទៅដាក់ថាប្រហុកប្រហុកទៅប៉ិនឲ្យតែលិតទៅប្រៃដឹងតែអំបិលហ្នឹងមានអំបិលក្នុងហ្នឹងមែនទេឃើញបាទ សោភនចេតសិកហ្នឹងមានជា3 ហ្នឹងហើយ អកុសលចេតសិកជាតិតែមួយ អកុសលចេតសិកជាតិតែមួយឯង ចុះអញ្ញសញ្ញាជាតិ ជាតិ4ហ្នឹងហើយជាតិ4ចិត្តទាំងអស់វាមានជាតិ4តិចទៀតទៅដឹងហើយអឺអឺអឺហ្នឹងហើយហើយអឺឲ្យប្រឹងបន្តិចស្មាសំណូមពរឲ្យប្រឹងបន្តិចឲ្យតែយល់ពីដើមទៅស្រួលខាងចុងព្រោះរៀនអីក៏ដោយដូចយើងពមៀលដុំថ្មធំមួយចឹងដុំថ្មធំមួយដល់វានៅនឹងណាយើងចង់ពមៀលឲ្យវាទៅអាដំបងហ្នឹងពិបាកប៉ុន្តែពេលដែលវាវិលទៅវាជក់ខ្យល់បន្តិចហើយកាន់តែធ្វើចេះទៅអញ្ចឹងបើមិនប្រឹងឲ្យខ្លាំងអាដំបងហ្នឹងរុញវាឲ្យវិលរុញវាឲ្យវិលអាដំបងហ្នឹងតិចទៀតខ្ជិល មកនេះធំមក ហ្នឹងប្រឹងបន្តិចអាដំបងហ្នឹងណាប្រឹងបន្តិចណា nothing impossible ហ្នឹងហើយហើយយូរយូរទៅដែរទៅដែរហ្នឹងយើងមើលដំបងដូចអូច្រើនណាស់52ច្រើនណាស់មែនទេ52ច្រើនណាស់ប៉ិនរៀនទៅណាក៏នៅតែប៉ុណ្ណឹង រៀនទៅណាក៏នៅតែប៉ុណ្្នឹងពួកចេតសិកហ៎ ណា ហើយរូប28រៀនទៅណាដល់ពេលគេរៀនអូគេចេះ3ដកគេចេះកាពីនេះកាពីនេះថាយកស្អីទៅរៀនយកតែអាហ្នឹងយកទៅរៀនអាហ្នឹងអាហ្នឹងឯងហ្នឹងឲ្យតែបានចាំអាហ្នឹងចាំអាដបងហ្នឹង គងធំ ទៅរៀនស្អីទៀតសច្ចធម៌ក៏ដោយបើមិនចេះអាហ្នឹងអត់យល់ទេពាក្យសច្ចធម៌ជាថា ណា សច្ចធម៌វាផ្សំវាហ្នឹងហើយយើងដល់ម៉ោងហើយអានម្ដងទៀតអញ្ញដូចឆ្មាសនំពោអញ្ចឹងថាបើបើមានពេលទេណាបើអត់ក៏តាមតាណាបើមានពេលមុននឹងហ្នឹងហើយមុននឹងសម្រានអីចឹងបថយឆែក បថយអាហ្នឹងអញ្ចឹងមិនបាច់ថែមពេលទេរៀនហ្នឹងអាត្មាក៏សំណូមពរថាមិនបាច់អីយើងធ្លាប់ទៅយកចៅយើងធ្លាប់នៅធ្វើធម្មតាទៅ កាត់ពេលតែអាពេលឆឹក Facebook ហ្នឹងយកមករៀនអានេះវិញចំណេញយល់ទេហ្នឹងហើយ ត្រូវចេញអារូបមន្ត50 ហ្នឹងហើយ សិក្ខា2 ឲ្យតែចាំអាហ្នឹងហើយរៀនស្អីក៏ស្រួលដែរហ្នឹងហើយច្រើនមែនទេអាហ្នឹងហើយអាហ្នឹងហើយច្រើនជាងគេហើយចិត្ត52អឺ89ហ្នឹងតែប៉ុណ្ណឹងយើងមើលតែមួយផ្លេតចឹងច្រើនប៉ុន្តែចាំតែប៉ុណ្ណឹងទៅលែងច្រើនណាស់ហ្នឹងហើយអញ្ចឹងបានញាតិញោមមើលមកអាត្មាដូចចេះច្រើនអញ្ចឹងណាអត់ទេគ្រាន់ដឹង គ្រាន់តែដឹងទៅតោះភាសៈ ភាសា វេតោះទាំងអស់គ្នាភាសៈវេតនាសញ្ញាចេតនាឯកកតាជីវិតន្ទ្រីមនសិការៈវិតកៈវិចារៈអធិមោខៈវិរិយៈបៃតិឆន្ទៈអកុសលចេតសិក14មោហៈអហេរិកៈអនោតប្បៈឧទ្ធច្ចៈ លោភៈទិដ្ឋិមេនៈទោសៈអិសាមច្ឆរិយៈកុកកុច្ចៈ អាហ្នឹងឲ្យត្រូវកុកកុចកុកកុចកុចកកស្រអកនិងកកុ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 កហើលើមេឃហ្នឹងហើយអាកុកដបងកុកដល់កុកទី2កុចហ្នឹងហើយ ចា ហ្នឹងហើយកុកកុច្ចៈ កកចា ហ្នឹងហើយចាំមើលនេះយើងឃើញហ៎ឃើញហ៎កស្រអកនិងកកុក ក កុកហើហ្នឹងណា កណា ហើយនៅសល់ជើងកស្រអកមួយទៀតនឹងចកុចហើយចាក់ហ្នឹងហើយកុកកុចចាក់ហ្នឹងហើយក កចា ថៃណៈ ថៃណា មិទ្ធៈវិជិកិច្ឆាសោបនៈចេតសិក25សទ្ធាសតិហិរិអោតតបៈអលោភៈអតោសៈតត្រមច្ឆតតា កាយបស្សទ្ធិចិត្តបស្សទ្ធិកាយលហុតាចិត្តលហុតា កាយមុទុតាចិត្តមុទុតា កាយកម្មញ្ញតាចិត្តកម្មញ្ញតា កាយបគុញ្ញតាចិត្តបាគុញ្ញតា កាយុជុកតាចិត្តតុជុកតាមើលមកទៀតចិត្តតុជុកតាហ្នឹង ជុកតា ណាសម្មាវាចាសម្មាកម្មន្តៈសម្មាអាជីវៈ មុទិតាបញ្ញា នេះអាចុងក្រោយស្រួលមែនតើហ្នឹងហើយ លោកម្ចាស់គ្រូវិរិយៈឯព្រះអង្គ ហ្នឹងហើយវិរិយៈ វិលោកម្ចាស់គ្រូដាក់វិរិយៈ ស្អី អូសេខុស សេខុសគុណណា អឺសេខុសកែវិញចុះខ្ញុំញខ្ញុំកែកន្លែងហ្នឹងផងរមួយវមួយណាវិរិយៈចេះអក្សរមុនវអក្សរទី2រវិរិយៈអឺចឹងប៉ុណ្្នឹងចឹងណាថ្ងៃហ្នឹងមានសំណួរអីហ៎មានឆ្ងល់អីអានអីមិនច្បាស់សួរហើយមិនអីទេពីអាទិត្យមួយថ្ងៃឥឡូវយើងបុកថ្ងៃមួយថ្ងៃចាំតែ5ឧទាហរណ៍ភាសៈវេទនាសញ្ញាចេតនាឯកកតានឹងមួយថ្ងៃយកតែ5 5 10ដង50ហ៎មែនទេនោះហើយមិនដល់ពីអាទិត្យផង នឹងសល់ថ្ងៃទៀតលេខ7ខាងនេះហ៎អើ7ហ៎តត្រៈមិនមែនតៈឯណាស្មើនឹងតស្រៈអាតបតតតាត់ដូចស្អិតតតាត់ចឹងណាតាត់តត្រៈណាតត្រៈមច្ឆតតាហ្នឹងហើយតត្រៈមច្ឆតតាហ្នឹងហើយតត្រៈមច្ឆតតាណាណាតត្រៈមច្ឆតតារបៀបរបៀបកាលអាត្មាទន្ទិញឧទាហរណ៍ដែលអាត្មាចង់ចាំណាដូចភាសៈវេទនាសញ្ញាភាសៈវេទនាសញ្ញាបើបើទន្ទិញចង់សូត្រហ្មងណាភាសៈវេទនាសញ្ញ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 ាអញ្ចឹងទិញ100ដងឯណាដល់ពេលចាំអាហ្នឹងហើយបានអឺចេតនាឯកកតាបាត់ភ្នែកទៅភាសៈវេទនាសញ្ញាចេតនាឯកកតាអញ្ចឹង បើយើងមើលតែម្ដងចេះថាអត់ចាំអត់ទិញមកបានទិញយកមកហើយនៅពេលទិញយូរយូរយូរកើតសមាធិល្អអញ្ចឹងបានយើងមើលលោកនៅភូមិគេរៀនណា ណា យើងយើងកាន់ទិញដល់រកកន្លែងស្ងាត់លោកនៅភូមិគេឲ្យរកកន្លែងស្ងាត់គេឲ្យបរឹងខួរក្បាលឲ្យខ្លាំងដាក់ក្នុងសាលាមួយគ្នាឲ្យទន្ទិញដាក់សភៅអញ្ចឹងឲ្យទន្ទិញស្រែកទាំងអស់គ្នាយូរយូរទៅអត់លឺសលេងគេលឺតែសលេងខ្លួនឯង ចំស្មារតី ហ្នឹងហើយចង់ខ្លួនឯងតែស្មារតីខ្សោយគេស្រែកមកទៅណាមកឯណីហ្នឹងហើយអឺចឹងអស់ហើយណាអត់មានអីសួរទៀតទេចឹងប៉ុណ្ណឹងចាស់បាទសូមអនុមោទនាបាទទុក្ខបត្តាចនិតទុក្ខាភយបត្តាចនិភយសោកបត្តាចនិសោកាហន្តសាពេបានិណ